static code វិញហ្នឹងអញ្ចឹងថ្ងៃហ្នឹងយើងយើងហើយយើង apply វាហ្មងគំតែមុននឹង apply តោះតែយើងយល់សិនដូចមិនខ្ញុំសួរអញ្ចឹងមានមានអីយល់តែយើងថាវាពិបាកពេកអញ្ចឹងបើសិនជាយើងអត់តាន់យល់អា concept ហ្នឹងទេតើបើជាយើង code យើងអីក៏យើងអត់យល់ដែរឥឡូវមុននឹងយើងចាប់ផ្ដើម implement ព្រោះថ្ងៃហ្នឹងយើងយើងខ្ញុំអាចសួររឿង implementation គំតែមុននឹងយើង implement យើងមើលវាសិនយើងមើលអាមួយហ្នឹងយល់អត់អញ្ចឹង អញ្ចឹងមុននឹងយើងចូលមកដល់មីអានឹងយើងបានរៀនអំពី distributed system ជា general បន្តិចយើងបានឃើញអំពីអា blockchain មួយដែលមានឈ្មោះថា bitcoin ហើយក្រោយមកទៀតឥឡូវយើងចូលមកដល់ឡមួយទៀតមានឈ្មោះថា hyperledger អញ្ចឹង bitcoin ហើយនិង hyperledger វាគ្រាន់តែជា example នៃ distributed system ដើម្បីយើងឃើញថា distributed system មួយមួយនោះវាមានរូបរាងបែបម៉េចថ្ងៃក្រោយទៅនៅពេលដែលយើងជ្រើសរើសយកផ្សេងទៀតខ្ញុំឧទាហរណ៍ថាដោយអា blockchain ដែលជាប់លេខ2នោះដែលមានឈ្មោះថា ethereum នោះ system វាផ្សេងទៀត ឬមួយក៏យើងទៅចូលទៅក្នុងអាសហគមន៍ពួកអា Hedera ឬមួយក៏ Hashgraph នោះអាហ្នឹងក៏ផ្សេងទៀតដែរអញ្ចឹងបានគេថា system មួយមួយបើទោះបីជាវាដាក់ឈ្មោះថា blockchain ឬមួយក៏ distributed system ឬមួយក៏ peer to peer network ក៏ប៉ុន្តែអាអ្វីដែលនៅពីក្រោយវាហ្នឹងគឺខុសគ្នាទាំងអស់អញ្ចឹងបានគេថាតរតែយើងយើងចង់ស្វែងយល់ពី system មួយណាតរតែយើងចូលទៅក្នុងអា community មួយហ្នឹង ហើយចូលតែមើល documentation របស់វាដូច هاي 퍼เล જર អញ្ចឹងវាធ្វើ documentation ឲ្យយើងមើលហ៎អាពេលហ្នឹងបានយើងដឹងថាតើនៅពីក្រោយ system មួយមួយហ្នឹងវាមិនម៉េចតើណាអញ្ចឹង in general បើយើងនិយាយថាដោយ service system ឬមួយក៏ peer to peer network វាវា too general អញ្ចឹងយើងចង់ដឹងច្បាស់តើយើងចូលតែមើល system វាមួយមួយបានយើងដឹងថា system មួយមួយវាអត់ដូចគ្នាហើយមូលហេតុដែលយើងយក bitcoin មករៀនយក hyperledger មករៀនហ្នឹងចង់ឲ្យយើង compare ថា system មួយមួយហ្នឹងវាមានរូបរាងបែបម៉េចកុំតែយើងត្រូវដឹងថា យើងចំណាយពេលត30 40ម៉ោងហ្នឹងគឺដឹងយល់វាអត់ detail ទេគ្រាន់តែយើងហៅថាគឺយើង aware ហើយនឹងដឹងថាវាមាន component អីខ្លះហើយអ្នកណាគេដែលចាប់អារម្មណ៍ system មួយណាតរតយើងចំណាយពេលវាលឺវាថែមទៀតឧទាហរណ៍ថាកន្លះឆ្នាំឬមួយក៏ស្អីស្អីចឹងដើម្បីយើងស្វែងយល់វាបើមិននិយាយយើងចាប់អារម្មណ៍ព្រៀបដូចជាយើងចាប់អារម្មណ៍លើ web ឬមួយក៏ network យើងត្រូវចំណាយពេលច្រើនលើវា អញ្ចឹងថ្ងៃនេះយើងសំអារាយបន្តិចមុននឹងយើងចូល implementation តេកតងជាមួយនឹង hyperledger អញ្ចឹងយើងឃើញត hyperledger component របស់វា network របស់វាមានដូចក្នុងរូបមួយហ្នឹងអញ្ចឹងមុននឹងវាចាប់ផ្ដើមចេញជារូបរាងទាំងអស់ហ្នឹងគឺវា start ម្ដងបន្តិចម្ដងបន្តិចឯងមិនចេញមកគឺវាទាំងអស់ហ្នឹងឯងតោះណាអញ្ចឹងទី1ខ្ញុំខ្ញុំសួរថាមានអ្នកគេនៅចាំទេថាអអនេះតំណាងឲ្យអីអ1អ4នេះអ1អ2ឯងនេះអានេះអ2អ3តើអហ្នឹងតំណាងឲ្យអីគេមានអ្នកគេនៅចាំមក lịch ảo ha mình là cái nơi trăm ấy o nơi đầm nắng cái này o môi, o pi o bay o buồn này hello ngặt chân gì OK, bộ tin, mình là bột tin là nợ trăm mươi mấy cái nẹp xanh ở đây ở ở ở vô អូខេអញ្ចឹងអ1អ2អ3អ4អីហ្នឹងគឺតំណាងឲ្យ organization មានន័យថានិយាយចំគឺក្រុមហ៊ុនហ្មង business ក្រុមហ៊ុនមួយឧទាហរណ៍ថាបើសិនជាក្រុមហ៊ុនមួយហ្នឹងគេចូលគេហៅហៅហៅស្អីគេអាឡ័យហ្នឹងណាមានន័យថាឧទាហរណ៍ថាលើសហគមសាលារៀនឬមួយក៏សហគមមន្ទីរប៉ែតឬមួយក៏អាពូ E-commerce អញ្ចឹងដើម្បីឲ្យចេញជា system មួយមួយហ្នឹងសហគម university ឬមួយក៏សហគម healthcare តម្រូវមកការជាបាជំនឺ ឬមួយក៏ពួក e-commerce ហ្នឹងតើតើវាមានក្រុមហ៊ុនច្រើនចូលរួមជាមួយគ្នាតើណាអញ្ចឹងពាក្យថា distributed system វាមិនមែនបានន័យថាក្រុមហ៊ុនតែមួយហ្នឹងបង្កើត distributed system ហីតើតើមានក្រុមហ៊ុនច្រើនហើយចង់ធ្វើការមួយគ្នាបានគេទៅបកថា a system បែបហ្នឹងមិនមែនអញ្ចឹងទេព្រោះច្រើនគេបក centralize system ហី ចឹងឧទាហរណ៍ថាថ្ងៃមុនយើងមានឧទាហរណ៍ថាមានមន្ទីរពេទ្យមានក្រុមហ៊ុន Insarun មានរដ្ឋាភិបាលចឹងមួយមួយហ្នឹងគឺយើងចាត់ទុកជា Organization ហ៎អូខេចឹងមុននៅបង្កើតដល់ Blockchain ហ្នឹងមកតោះតែយើងដឹងថាតើនៅក្នុង Application ពួកយើងហ្នឹងមាន Organization ប៉ុន្មានចូលរួមចឹងដូចនៅក្នុងរូបភាពនេះយើងឃើញអ1អ4អ2អ3បានន័យថាវាមាន4ក្រុមហ៊ុនចូលរួមហ៎បើទោះបីជាយើងអត់ដឹងថាអហ្នឹងជាក្រុមហ៊ុនអីក៏ដោយគំតែគ្រាន់តែក្នុងឧទាហរណ៍ហ្នឹងយើងដឹងថាមាន4ក្រុមហ៊ុនចូលរួមហ៎អូខេចឹងអ ត so ោះឥ okay? ឡូវ NC មានណាគេចាំ NC ជាអី NC នឹងគឺអីគេហើយទីក្ដីពេលដែលយើងបើកមើលក្នុង file implementation យើងដឹងថាពួកអស់នឹងវាជាអីតោះណាពួកអានេះគ្រាន់តែជា theory ឯងនៅក្នុងនៅក្នុង implementation យើងឃើញឈ្មោះវាមកថាឈ្មោះ file NC នឹងឈ្មោះវាមិនអា CC នឹងវាមិនចា O នឹងវា A អនឹងវាមិនអូខេតោះមានណាគេនៅចាំ NC ជាអីគេនេះ NC នេះអញ្ចឹង O នឹងគឺក្រុមហ៊ុន ឥឡូវអានេះវាមានក្រុមហ៊ុនលេខ1ហើយនិងក្រុមហ៊ុនលេខ4ហើយស្អបវាមាន NC 1ថា NC នឹងជាអីឥឡូវសំខាន់ N ជាអីនេះបើដល់ NC ហ្នឹងហើយអញ្ចឹង N បានន័យថា network NC មានន័យថា network configuration អញ្ចឹងអា N នេះអាមួយដល់4ឆុងនេះគេឲ្យឈ្មោះថា network អញ្ចឹងពាក្យថា network គឺដូចយើងតកុំព្យូទ័រភ្ជាប់គ្នាអញ្ចឹង ចឹងតរទៅពេល NC នេះមានន័យថា network configuration <coughs> អញ្ចឹងឲ្យតែយើងឮពាក្យថា configuration ឬមើល configuration file មានន័យថាម៉េចមានន័យថា definition របស់ network ហ្នឹងតោះនេះបានន័យថាតើ network network មួយហ្នឹងវាផ្សំឡើងដោយអីខ្លះអូខេអញ្ចឹងយើងឃើញ NC លេខ4ហ្នឹងមានន័យថាម៉េចមានន័យថាដីសាលតំបងហ្នឹងគឺបើសិនយើងមើលតាំងពីរូបភាពពីលើមកគឺ network ហ្នឹងចាប់ផ្ដើមដល់ក្រុមហ៊ុនលេខ4តោះនេះ network ហ្នឹងគឺចេញមកតំបងគឺអត់មានក្រុមហ៊ុនណាទាំងអស់គឺមានតែក្រុមហ៊ុនលេខ4 ហើយ network configuration របស់លេខ4ហ្នឹងហើយមាន computer មួយគ្រឿងហើយនឹងមាន CA 1តោះណាមូលហេតុហ្នឹងឯងបានយើងឃើញអា Chrome នេះទោះបីជាយើងឃើញរូបភាព complex ក៏ដោយក៏តែវាយកចេញពីដបងមកគឺចាប់ដើមដហើយចាប់ដើមដហើយអា NC លេខ4នេះអញ្ចឹង NC លេខ4ហ្នឹងគឺ network configuration មានន័យថា definition របស់អាក្រុមហ៊ុនលេខ4នេះពេលដែលវា deploy អា network ហ្នឹងមកក្នុងហ្នឹងវាទៅសេថាដើម្បីមាន network ហ្នឹងបាន network ហ្នឹងមាន computer តាមមួយគ្រឿងឯង តើណេះឬមួយក៏កុំព្យូទ័រ2គ្រឿងឬមួយក៏3គ្រឿងទៅតាមអវ័យយើងទៅសេនៅក្នុងនេះហើយតិចទៀតយើងអាចបើកមើលក្នុង file នៅក្នុង implementer thayson យើងឃើញយើងបើកមើល file ហ្នឹងទៅយើងឃើញថាតើនៅក្នុងហ្នឹងគេទៅសេថាម៉េចខ្លះអូខេអញ្ចឹង network configuration ហ្នឹងបានប្រយោជន៍អីបានប្រយោជន៍គឺវាជា definition របស់ network វាចង់ប្រាប់ថា network ហ្នឹងឈ្មោះអីគេ organization ហ្នឹងឈ្មោះអីទីតាំងនៅណាមានកុំព្យូទ័រប៉ុន្មានគ្រឿងកុំព្យូទ័រហ្នឹង IP លេខប៉ុន្មានអីប្រហែលបើក port ប៉ុន្មានអីប្រហែលគឺវាទៅសេនៅក្នុងហ្នឹងអូខេអញ្ចឹងអា ចឹងយើងដឹងហើយមានមានក្រុមហ៊ុនមាន network configuration តតទៅអូនេះជាអីនេះដោយសារអូហ្នឹងលេខ4ហ្នឹងបានន័យថាវាផអាក្រុមហ៊ុនលេខ4ហ្នឹងអញ្ចឹងយើងយើងអូ4ហ្នឹងយើងបើចាំដាក់4ក៏បានឲ្យអូតើអីជាអូអូមានន័យថាម៉េច orderer អូខេអញ្ចឹងនៅក្នុង hyperledger អាអូហ្នឹងគឺជា orderer ពាក្យថា order orderer ហ្នឹងគឺមានន័យថាការតម្រៀបសួរថាវាតម្រៀបអីគេគឺវាតម្រៀប block តោះនេះដោយសារយើងរៀនមើល blockchain អញ្ចឹងអា orderer នោះទូរន िती នេះគឺវារៀបប្លុកមួយប្លុកទី2ប្លុកទី3បើមិនជាមានអ្នកគេធ្វើ transaction ផ្ញើលុយឲ្យគ្នាទៅវិញទៅមកឬមួយក៏ទិញរបស់ឬមួយក៏អីហ្នឹងទៅរាល់ transaction ទាំងអស់គឺវាវាចេញពី app នេះពេលដែលគេធ្វើ transaction គឺវាចូលមកតាម channel ហើយចូលទៅក្នុងអា orderer ហ្នឹងទូរន िती របស់វាគឺចាប់ transaction ទាំងអស់ហ្នឹងមក mining ហើយនឹងមករៀបបន្តណាដោយសារតើយើងដឹងថានៅក្នុង bitcoin វាមាន miner ក៏តែនៅក្នុង hyperledger អត់មាន miner ហ៎អញ្ចឹងអ្នកណាគេដែលខ្លាំងជាងគេដែលជា leader គឺអា orderer ហ្នឹងឯង មូលហេតុហ្នឹងឯងបានអាតិតមុនយើងនិយាយថា hyperledger បើសិនជាវាមាន orderer តតែមួយទេវាប្រៀបដូចជា centralized system យ៉ាងដូចសាអីដូចសាមែន computer ទាំងអស់មានសិទ្ធស្មើគ្នាគឺអាមួយហ្នឹងគឺ macay តោះនេះក្នុងចំណោម computer ទាំងអស់ដែលមាននៅក្នុង network មួយហ្នឹង orderer ហ្នឹងគឺ macay ហ៎អញ្ចឹងវាជាអ្នក make decision ក្នុងការឲ្យ transaction មួយណាជោគមួយណាធ្លាក់មួយណា valid មួយណា invalid ហើយអាមួយណាទៅមុនអាមួយណាទៅក្រោយគឺនៅលើវាទាំងអស់តោះនេះ ចឹងឯងបានន័យថាបើសិនយើងចង់ឲ្យ system មួយហ្នឹងវាខ្លាយទៅជា decision centralize ឬមួយក៏ distributed system តើតែមានអា orderer ហ្នឹងឲ្យវាច្រើនមែនមានតែមួយឯងចឹង orderer មួយហ្នឹងគឺបង្កើតឡើងទៅក្នុងគេហើយគ្រប់ក្រងដែរអាក្រុមហ៊ុនលេខ4ហ្នឹងឧទាហរណ៍ថាក្រុមហ៊ុនលេខ4ហ្នឹងគឺក្រុមហ៊ុន Microsoft ឬមួយក៏ Amazon ឬមួយក៏ IBM ហ្នឹងទៅអាក្រុមហ៊ុនធំធំដែលវាមានសេវាកម្ម blockchain ហ្នឹងទៅអូខេចឹងឥឡូវយើងដឹងហើយ organization nc network configuration <coughs> អូ orderer ឥឡូវបន្តមកទៀតយើងមានយើងមាន c ត uh, ើ CC នឹងគេឯគេ CC នឹងគេឯគេឬមួយក៏មិនតាន់ចូល CC នេះអាអា2នេះពេលដែលវាចាប់មួយដុំមួយដុំអញ្ចឹងយើងហៅវាថាម៉េចអូតើថាអូ1អូ2ឬមួយក៏អូ2អូ3ឬមួយក៏អូ1អូ4ណាអាហ្នឹងគេឯគេពេលដែលវាចាប់គ្នាមួយគូមួយគូអញ្ចឹងមានចាំពាក្យវាពេលដែលវាចាប់ចូលគ្នាមួយគូមួយគូអញ្ចឹងយើងហៅវាថាម៉េច

ចឹងបច្ចរ័តឆ្លោយមិនថាអាពេលមកគូមកគូគេហៅថា conception អូខេ conception ប៉ះហៅកុង셉សុំនឹងមានន័យថាក្រុមហ៊ុនពីរនឹងវាចង់ធ្វើការជាមួយគ្នាបានហៅថា network ទាំងមូលដែលជា blockchain នឹងវាមិនមែនបង្កើតឡើងសម្រាប់តែក្រុមហ៊ុនតែមួយនឹងទេមានន័យថានៅពេលដែលមាន network ចឹងអ្នកណាគេចង់មកប្រើវាក៏បានហើយប្រើដើម្បីអីក៏បានដែរចឹងឧទាហរណ៍ថានេះ ដំបូងគឺអាអ4នេះអ្នកបង្កើត network ហ្នឹងក៏ប៉ុន្តែនៅក្នុង network ហ្នឹងក្រោយមកវា add អាអ1នេះឲ្យខ្ល้ายទៅជា admin ដែរអញ្ចឹងមានន័យថាម៉េចក្នុង web network ទាំងមូលហ្នឹងឥឡូវមាន admin 2ក្រុមហ៊ុនហ្នឹងគឺក្រុមហ៊ុនលេខ4ហើយនិងក្រុមហ៊ុនលេខ1តោះណាកាលពីមុនមានតែក្រុមហ៊ុនលេខ4ទេក្រោយមកនៅពេលដែលក្រុមហ៊ុនលេខ1ឧទាហរណ៍ថាក្រុមហ៊ុនលេខ1ចង់មកប្រើសេវាកម្មរបស់អា network មួយហ្នឹងក្រុមហ៊ុនលេខ1បានចូលមក អ <Tabii> ញ <yapa hermano> ្ចឹងពីរនឹងចាប់ដៃគូគ្នាគេឲ្យឈ្មោះថា concept show ហ្មងតោះណាតោះទៅពេលក្រោយមកទៀតឧទាហរណ៍ថាក្រុមហ៊ុនលេខ1នឹងចង់ធ្វើការជាមួយក្រុមហ៊ុនលេខ2អញ្ចឹងពីរអ្នកនឹងក៏បង្កើត concept show មួយដែរបានន័យថានៅពេលដែលគេបង្កើត application បង្ការរីអីហើយហៅប្រើដោយប្រើប្រាស់ network មួយហ្នឹងគឺមានតែពីរអ្នកហ្នឹងឯងដែលវាតំណងមួយគ្នាតោះណាឬមួយក៏មានក្រុមហ៊ុនមួយទៀតក្រុមហ៊ុនលេខ3នេះអញ្ចឹងក្រុមហ៊ុនលេខ3ឯក្រុមហ៊ុនលេខ2ចង់ធ្វើការជាមួយគ្នាអញ្ចឹងគឺគេបង្កើត concept show មួយដែរ ខ្ញុំឧទាហរណ៍ថាឥឡូវអអពីរនេះចាត់ទុកថាដូចជាអ្នកលក់តំណែងចុះតោះនេះហើយអមួយហើយនឹងអបីនេះគឺអ្នកទិញតំណែងចុះគេហៅ supplier ហើយនឹងអាពួក purchase អញ្ចឹងអាអ្នកលក់ហ្នឹងធម្មតានៅពេលដែលចង់លក់ឲ្យក្រុមហ៊ុនលេខ1នេះគឺគេឲ្យតម្លៃផ្សេងបានន័យថាឧទាហរណ៍ថាឥឡូវអ្នកដី3មួយនេះមួយធំអញ្ចឹងគឺតម្លៃថោកជាងចុះនេះតោះទៅពេលលេខ2នេះចង់លក់ឲ្យលេខ3នេះគឺតម្លៃថ្លៃជាងដី3នេះគឺភ្នៀវរ៉ៃរងឬមួយក៏អីហ៎អញ្ចឹងបានន័យថា ពេលដែលចង់ប្រើប្រាស់ network ហ្នឹងគឺអត់ព្រឺផ្លូវតែមួយដើម្បីនិយាយគ្នាគឺប្រើផ្លូវផ្សេងគ្នាបើមិនចឹងទេគឺលេខ3នេះអាចដឹងថាលេខ2នេះលូកឲ្យលេខ1នេះថោកហើយតើណាអញ្ចឹងមានន័យថា network blockchain ទាំងមូលហ្នឹងវាមិនមែនបានន័យថាបង្កើតឡើងហើយអ្នកណាគេក៏ចូលទៅប្រើហើយឃើញទាំងអស់គ្នាគឺគេបង្កើត consumption ដើម្បីអីដើម្បីឲ្យវាមានលក្ខណៈឯកជនដាច់សារអីដាច់សារតែ hyper ledger មួយហ្នឹងវាគឺជា private blockchain វាមិនមែនជា public blockchain ទេអញ្ចឹងវាត្រូវការភាពឯកជន មូលហេតុនឹងហ្នឹងឯងបានគេបង្កើត concept zone មួយមួយហ្នឹងដើម្បីឲ្យវាមានភាពឯកជនរៀងៗខ្លួនអូខេអញ្ចឹងអាកន្លែង NC នេះមានន័យថាអ្នកដែលគ្រប់គ្រង network អញ្ចឹងអ្នកដែលគ្រប់គ្រង network ហ្នឹងទាំងមូលគឺមានអាក្រុមហ៊ុនលេខ4ហើយនិងក្រុមហ៊ុនលេខ1ក៏ប៉ុន្តែក្រុមហ៊ុនលេខ1លេខ2ហើយនិងលេខ2លេខ3នេះបានចាប់ដៃគ្នាដើម្បីធ្វើការងារដើម្បីអឺឧទាហរណ៍ថាវាទៅដំណេញឬមួយក៏មើល healthcare ឬមួយក៏ university ឬមួយក៏ស្អីអាហ្នឹងវាទៅតាម application ទេតោះនេះតែគ្រាន់តែពាក្យថា concept zone គឺវាចាប់ដៃគូគ្នាហើយវាចាប់ផ្ដើម ជាអ្វីទៅជា CC នេះ CC ជាអីនៅពេលដែលវាចាប់ដៃគូហើយវា CC វាបកកាត់ CC ងដើម្បីអីហើយនឹងអា C នេះទៀតជាអីគេអ្វីទៅជា CC ហើយនឹង C នេះសំងស ай មានតបច្ចររតទៅដល់អ្នកផ្សែងទៀតដល់អ្នកផ្សែង CC ជាអីហើយ C ជាអីមើលអ្នកផ្សែងមានតែចាំអត់ CC ជាអីគេ C ជាអីគេហើយវាមានទូននទីឲ្យគេ មានចាំមកឆ្លេចបាត់អីគ្រូឆ្លេចបាត់ណាហ្នឹងហើយអញ្ចឹង C គឺ channel មានន័យថាផ្លូវតោះនេះយើងទៅសេជានេះនេះប៉ុណ្ណាណាននេះ C ហ្នឹងគឺ channel មានន័យថាផ្លូវតោះទៅពេល CC យើងឃើញអាចដោយនេះ NC អញ្ចឹងអា CC នេះមានន័យថា channel configuration អញ្ចឹង សូត្រអ្វីទៅជា channel channel មានន័យថាងាយចាំគឺឧទាហរណ៍ថា channel ហ្នឹងបើយើងនិយាយជា IT វាប្រៀបដូចជាការបើកខ្សែឬមួយក៏ communication មួយហើយហួរទៅវាមាន port មួយដើម្បីឲ្យពួកនឹងវិញនិយាយគ្នាទៅវិញទៅមកបានតើអាហ្នឹងគេហៅ communication channel អញ្ចឹង channel ហ្នឹងគឺផ្លូវសម្រាប់តំណាក់តំណងសម្រាប់និយាយគ្នាបានន័យថាបើចង់ឲ្យក្រុមហ៊ុនមួយហ្នឹងឬមួយក៏កុំព្យូទ័រមួយគ្រឿងដែលចេញពីក្រុមហ៊ុនមួយហ្នឹងនិយាយជាមួយនឹងកុំព្យូទ័រមួយគ្រឿងទៀតបានតើតើតើវាតខ្សែជាប់គ្នាហើយតើវាមាន channel តើណា ចឹងនៅក្នុង hyperledger a channel <muching> នឹងគឺសម្រាប់តំណៈតែម្ដងហើយចឹងបើសិនយើងឃើញនេះកន្លែង channel លេខ2នេះមានន័យថាម៉េចមានន័យថា channel លេខ2នេះហើយអានេះ cc cc នេះគឺ channel configuration channel configuration នឹងគឺជា file ចឹងអា nc នឹងក៏ជា file អា channel configuration ក៏ជា file ដែរ file ហ្នឹងបានសរសេរថាម៉េចបានបានន័យថានៅពេលដែលបង្កើត channel មួយនឹងដែលមាន port ប៉ប៉ុណ្ណឹង ip ប៉ប៉ុណ្ណឹងអីប៉ប៉ុណ្ណឹងគឺមានតែក្រុមហ៊ុន computer ដែលដើរមកពីក្រុមហ៊ុនលេខ2ហើយក្នុងក្រុមហ៊ុនលេខ3បាននិយាយគ្នាកើតតោះណាក្រុមហ៊ុនផ្សេងបើចង់មកចូល channel ហ្នឹងក៏ចូលអាចកើតដែរដោយសារអា channel configuration ហ្នឹងគឺវាបានបញ្ជាក់ឲ្យថាតើក្រុមហ៊ុនណាខ្លះឬមកកុំព្យូទ័រណាខ្លះឬមក IP ណាខ្លះដែលមានសិទ្ធចូលមកក្នុង channel មួយហ្នឹងអូខេអញ្ចឹងអាហ្នឹងគឺជា channel គឺកន្លែងសម្រាប់និយាយគ្នាតែទៅពេល channel configuration គឺដូចជា definition និយាយចាំឲ្យតែឃើញ configuration គឺជា definition ហើយហើយពាក្យថា definition មានន័យថាម៉េចការកំណត់អីមួយកំណត់ថាមាន computer ប៉ុន្មាន IP ប៉ុន្មាន port ប៉ុន្មានអីប៉ុន្មានទៀតទៅ โอเคโอเคនៅពេលដែលវាបង្កើតឆាណែលហ្នឹងយើងឃើញថាឆាណែលហ្នឹងគឺវាបានតជាប់ទៅនឹងអាអូដាររនេះអញ្ចឹងរង់ communication ទាំងអស់ត្រូវឆ្លងកាត់អា computer មួយគ្រឿងមេគេហ្នឹងបន្តមកទៀតយើងឃើញឆាណែលហ្នឹងក៏វាតខ្សែមកអា P នេះដែរឃើញមាន P2 បន្តមកទៀតយើងឃើញវាតខ្សែមក P3 ដោយសារអី P2 គឺជារបស់អាក្រុមហ៊ុនលេខ2បន្តទៅអា P3 នេះគឺជារបស់អាក្រុមហ៊ុនលេខ3តោះណ៎ហើយវាបានតមកអីទៀតតមកនេះ AP A3 នេះអញ្ចឹងអា AP ក៏ជារបស់ក្រុមហ៊ុនលេខ2 a3 ក៏ជារបស់ក្រុមហ៊ុនលេខ3ដែរអញ្ចឹងសន្និសុខថាតើអវ័យទៅជា p p នេះជាអីមានអ្នកគេនៅចាំ p ជាអីគេ p គឺគេ p p ព្រាមែនលោកគ្រូហ្នឹងហើយអញ្ចឹង p គឺភាហើយបើនិយាយសាមញ្ញគឺកុំព្យូទ័រមួយគ្រឿងតតណា ដោយសារតែយើងហៅវាហេតុអីបានយើងហៅវាថាភាដោយសារតែវាជាភា topology network ឬមួយក៏ dissipative network ចឹងហើយបានគេហៅវាថាភាយើងហៅវាថា node ក៏បានភាក៏បាន computer ក៏បានដែរអញ្ចឹងមានន័យថាភាហ្នឹងគឺជា computer មួយគ្រឿងឥឡូវយើងឃើញមាន computer មួយគ្រឿងឈ្មោះថា Aurora computer មួយគ្រឿងទៀតឈ្មោះថាភាដែល computer មួយគ្រឿងនេះគឺរបស់ក្រុមហ៊ុនលេខ2ឧទាហរណ៍ថាវានៅនៅឧទាហរណ៍ឥឡូវក្រុមហ៊ុនលេខ2ហ្នឹងវាជាអីគេវាជាអឺស្អីអាពួក Amazon ចុះអញ្ចឹង Amazon វាលក់តម្លឹងអញ្ចឹងអានេះគឺជាកុំព្យូទ័រដែលនៅក្នុងក្រុមហ៊ុន Amazon ហ្នឹងតើតោះនេះតរទៅអាលេខ3នេះគឺជាឧទរាញុំចុះអញ្ចឹងខ្ញុំចង់ទិញកុំពេញពី Amazon យកមកលក់តអញ្ចឹងក្រុមអាកុំព្យូទ័រមួយគ្រឿងនេះគឺនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំតោះនេះអញ្ចឹង PP នេះគឺជាកុំព្យូទ័ររបស់ក្រុមហ៊ុនលេខ2តរទៅអា P នេះគឺជាកុំព្យូទ័ររបស់ក្រុមហ៊ុនលេខ3នៅក្នុងកុំព្យូទ័រវាមានរបស់2យ៉ាងរបស់ទី1ឲ្យឈ្មោះថា S របស់ទី1ឲ្យឈ្មោះថា L អញ្ចឹងឲ្យໄວទៅជា S ឲ្យໄວទៅជា L hmm. កុំព្យូទ័រមួយគ្រឿងវាមានរបស់ពីរនេះតើអ வை ទៅជា L អ வை ទៅជា S ចុះប្ដីទៅជា S អ வை ទៅជា L ព្រិចបាត់ហើយ មានអាចអាចចង្បញ្ចេញសលេងអលគឺជា ledger អូខេអលគឺជា ledger ប្រើអីហើយចុះ s ជាអី s ជាគេអញ្ចឹងអលគឺជា ledger ledger មានន័យថាម៉េចមានន័យថា database តើណាព្រោះឲ្យយើងអាពាក្យ blockchain ហ្នឹងវាចែកបកកើតថ្មីថ្មីឲ្យយើងវ៉េឲ្យយើងគិតថាវាលោយអញ្ចឹងទៅតែតាមពិតបើយើងដឹងមែនតែនអលហ្នឹងគឺ database ចឹងមើលកុំព្យូទ័រមួយមួយវាមាន database ឧទាហរណ៍ថាឥឡូវ database នៅក្នុងភ្នាក់ងារនៅក្នុងអា hyperledger ហ្នឹងវាប្រើ mongodb ហ្នឹងទៅឬមួយក៏ level db ហ្នឹងទៅបើសិនជានៅក្នុងឧទាហរណ៍ថាកុំព្យូទ័រផ្សេងឬមួយក៏ network ផ្សេងវាប្រើ mysql ឬមួយក៏វាប្រើ oracle ឬមួយក៏ postgres ហ្នឹងទៅចឹងអា l ហ្នឹងគឺជា database ហ្នឹងឯងតើណាអូខេតើឥឡូវយើងមើល s តើ s ជាអី s គឺជា smart contract ហ្នឹងហើយត្រូវហើយគឺ s គឺជា software អូខេយើងនិយាយអឺ តាមពិតយើងនិយាយ smart contract វាត្រូវនៅក្នុងនៃ hyperledger ហ្នឹងអញ្ចឹងក្នុង hyperledger អា S ហ្នឹងគេហៅថា smart contract ហើយសុខត smart contract ជាអីវាជា software ហ្នឹងឯងតើណាអញ្ចឹងយើងនិយាយ smart contract ក៏បាន software ក៏បានតែបើក្នុង hyperledger ឬមកក្នុង blockchain គេហៅថា smart contract វាវាគេគេស្រួលយល់បើយើងហៅថា software គេអត់យល់ទេព្រោះឯ application នេះក៏វាអាចជា software ដែរអូខេ អ <US> ញ <terminar> <Jahre> <much> <coupon behaviLee> <sinhoni> ្ចឹងមានន័យថា smart contract ហ្នឹងវាក៏ជា application ដែរ application នេះក៏ជា application ដែរខុសគ្នាត្រង់ថា application នេះគេហៅថា client application វាគឺជា application ដែល install នៅក្នុង client Uh, machine ឧទាហរណ៍ដោយ computer ឬមកកោទូរស័ព្ទដៃតោះតើប្រែអា smart contract នេះវាគឺជា software ឬមក application ដែរតែគេ install វានៅណាគឺវាគេ install នៅ backend ឬមកនៅ server តោះណាឧទាហរណ៍គេ install នៅក្នុងអានេះអានៅក្នុង oracle ហើយនៅ install នៅក្នុងអា phi ហ្នឹងទៅអា computer ទាំងអស់ហ្នឹងអញ្ចឹង phi 1 phi 2 phi 3ហ្នឹងវាដាក់ទូព្រៀបដូចជា server អញ្ចឹងតោះណា client ផង server ផងដោយសារភាទៅភាគឺវាមានទូននី client ផង server ផងតោះប្រែ application នេះគឺ client side អញ្ចឹងនៅក្នុងកុំព្យូទ័រមួយគ្រឿងវាមាន database ដែលហៅថា ledger ផ្ទុយទៅនឹងវាផ្ទុកកា blockchain ហ្នឹង block ទី1ទី2ទី3ទី4ហីហ្នឹងហើយនឹងមួយទៀតគឺជា software ដែលបី install ដើម្បីធ្វើឲ្យមួយឧទាហរណ៍ថា software លេខ1នេះសម្រាប់លក់តម្រៃហ្នឹងទៅបន្តទៅអា software មួយទៀតសម្រាប់ឯកសម្រាប់ទីងតម្រៃហ្នឹងទៅ software មួយទៀតសម្រាប់ចោះកងត្រាហ្នឹងទៅអញ្ចឹងអា SSS ហ្នឹងគឺសត្វទៅជា software ហើយនៅពេលដែលយើងទៅសេ software ទាំងអស់ហ្នឹងហိုင်းគឺយើង install វានៅក្នុង computer ហ្នឹងហើយយើង run នៅក្នុង network ទាំងមូលហ្នឹងចឹងណាបានន័យថាដូចយើងឃើញ computer លេខ1នេះមាន software តែ S5 មួយឯងបន្តទៅ computer លេខ2នេះមាន S5 ហងមាន S6 ផងបន្តទៅ computer លេខ3មានតែ S6 ឯងអូខេ ចឹងដល់ពេលដែលយើងមាន software <sum> ចឹងហើយមាន database ចឹងហើយយើងត្រូវទៅ save យើងត្រូវបង្កើតរបស់វាទៀតដែលឲ្យឈ្មោះថា application ឬមួយក៏យើងហៅថា client application ហ្នឹងចឹងបានថា client application នេះ client application លេខ1ហ្នឹងគឺវាអាចយើងឃើញលេខ1លេខ1នេះបានន័យថាវាមិន channel លេខ1នេះអាចស្អាតគេលុបចោលចឹង channel អានេះគឺ channel លេខ2នេះយើងឃើញនេះគឺ channel លេខ2ចឹងនេះគឺ channel លេខ1ចឹង application លេខ1វាត្រូវចូលតាម channel លេខ1ហើយវាតាក់តងជាមួយនឹង computer <coughs> លេខ1ហើយនឹង computer លេខ2ហើយនឹង computer អូអូ4យើងខែលេខ1លេខ1នេះគឺសុទ្ធតែផ្លូវទៅអ្នកតំណងនេះដោយសារវាកាត់ខ្សែចោលឬមួយក៏ application លេខ2នេះវាអាចទៅអ្នកតំណងតាម channel លេខ2នេះហើយវាអាចទៅអ្នកតំណងទៅកាន់ computer លេខ2ហើយនឹងអឺអីគេនេះអូដាររលេខ4ហើយនឹង computer លេខ3តោះនេះដូចគ្នាដែរ application លេខ3នេះវាអាចតាក់តងតាម computer លេខ2ហើយនឹង computer លេខ3ដោយសារអីដោយសារតែក្រុមហ៊ុនលេខ2លេខ3នោះវាធ្វើការមួយគ្នានេះអូខេ ចឹងឥឡូវយើងឃើញ component អស់ហើយ network ទាំងមូលវាមានក្រុមហ៊ុនវាមាន file ដើម្បីនិយាយពីក្រុមហ៊ុនហ្នឹងក្រុមហ៊ុនណាខ្លះវាមាន computer main មួយដែលឲ្យឈ្មោះថា orderer វាមាន channel សម្រាប់និយាយគ្នាដែល channel ហ្នឹងគឺវាមាន definition នៅក្នុង channel configuration ថាក្រុមហ៊ុនមួយណាខ្លះធ្វើការជាមួយគ្នាវាមាន computer វាមាន database វាមាន software សម្រាប់ install ព្រៀបដូចជា back end application ចឹងហើយវាមាន client application នៅពីមុខអូខេចុះ CA អ வை ទៅជា CA នេះ CA ហ្នឹងបានប្រយោជន៍អី C H si e, một bên nhì kệ, C H một bên kệ, hello, C si H e, một bên kệ, C A client authority អ okay. okay. ូខ <Napoleon> េហ្នឹងឯងហ្មែន client application ទេណា botin ឆ្លើយខុសណា client application គឺអា A នេះ A ហ្នឹងបានគេហៅ client application តើណា client application គឺ A application តោះរក PACA យើងត្រូវចាំវា certificate authority អូសូរិធីអញ្ចឹង certificate authority ហ្នឹងការងារវាគឺសម្រាប់ register រួមឧបករណ៍បកការដអខោនឲ្យកុំព្យូទ័ររួមឧបករណ៍អ៊ូសណតើអញ្ចឹងឧទាហរណ៍ថានេះកន្លែងនេះគេដាក់ថានេះវាមាន CC channel configuration ហ្នឹងមានតែកុំព្យូទ័រណាខ្លះដែលចូលមកនិយាយក្នុងនឹងកើតធ្វើមិនបាទយើងដឹងថាកុំព្យូទ័រហ្នឹងមកពីរបស់ក្រុមហ៊ុនមួយហ្នឹងតើតែវាមានអាពួក certificate authority នេះដែលការងាររបស់វាហ្នឹងគឺបង្កើត secret key បកកើត public key បកកើត certificate បកកើត password បកកើតអីអីហ្នឹងគឺដើម្បីឲ្យ computer ហ្នឹងអាច log in ចូលមកកាន់ network ហ្នឹងបានអញ្ចឹងឧទាហរណ៍ខ្ញុំមាន computer មួយគ្រឿង computer លេខ6 P6 ចុះហើយខ្ញុំចង់ចូលមកក្នុង network ហ្នឹងបានអត់អត់បានហេហេតុអីទី1គឺអា network configuration នេះវាប្រាប់ថាយើងអត់មានសិទ្ធចូលមកក្នុង network ហ្នឹងទេទី2ក្នុងពេលដែលយើងចង់មកចូលក្នុង communication channel នេះក៏អត់មានសិទ្ធដែរដោយសារក្នុង CC នេះវាអត់មាននិយាយថា computer លេខ6ហ្នឹងមានសិទ្ធចូលមកបានទេតោះណា ហើយហេតុអីបានយើងដឹងកុំព្យូទ័រលេខនេះលេខ1លេខ2លេខ3ឬមួយក៏អេ ፕ លីកេសិននេះចូលមកបានដោយសារតែអេ ፕ លីកេសិនឬមួយក៏កុំព្យូទ័រហ្នឹងវាបាន user name វាបាន password វាបាន public key ឬមួយក៏ private key ហ្នឹងពី certificate អស់ហ្នឹងមូលហេតុហ្នឹងហើយបានវាចូលមកបានអូខេតោះឥឡូវអស់ហើយ component នៅក្នុងអា pure hyperledger វាមានប៉ុណ្ណាឥឡូវយើងមានឯកសារតកតងជាមួយនឹងអាទាំងអស់ហ្នឹងនេះ ACASL អីហ្នឹងអូហើយនឹង R ហ្នឹងស្រួលថាមានមានឡៃណាអាប់យោល មានຫຼາຍណាស់នៅឆ្ងល់ទៀតហើយបើមិនសិនលើយើងយកអស់ហើយយើងចូល implementation មានណាស់គេមាននៅឆ្ងល់អីហ៎តាក់តងមក component ទាំងអស់ហ្នឹងអឺមួយទៀតអាទិតក្រោយយើងនេះមើលមកប្រហែលនេះអីអាទិតក្រោយយើងប្រឡង final ថ្ងៃថ្ងៃអង់គីអញ្ចឹងថ្ងៃហ្នឹងមានសម្ភារអីសុួរមក ហើយបើអត់សំរួលទេថ្ងៃប្រហោះមួយទៀតមានសំរួយសួរមកដូចយើង review lesson អញ្ចឹងហើយតោះទៅពេលថ្ងៃហ្នឹងគេយើង final យើងធ្វើដូចលឹកមុនអញ្ចឹងមួយម៉ោងឬមួយកន្លះពីរម៉ោងអញ្ចឹងទៅខ្ញុំដាក់សំរួលឲ្យយើងឆ្លោយអញ្ចឹងទៅចង់បើកមើលអីបើកមើលមួយសារីអូខេអឺមកបានមួយនាទីអី30នាទីអូខេកុសសំហើយអញ្ចឹង8 9នាទីទៀតអត់ដឹងក៏អត់អីដែរតោះឥឡូវមិនដែរមានមានចម្ងល់អីអត់តាក់តងជាមួយមួយហ្នឹងបើយើងឆ្ងល់សួរឲ្យហើយហើយបើអត់ឆ្ងល់ទេត្រៀមសំរួល តាំងពីឃើញមកមានអីអត់យល់យើងសួរឲ្យបတ်ឆ្ងល់តាំងតរទៅថ្ងៃក្រោយខ្ញុំក្រោយយើងឆ្លើយសំណួរតោះមានមានអាគេអត់យល់អីតើតងវិញ component ទាំងអស់នោះ បើសិនជាយល់ហើយខ្ញុំសួរឲ្យវិញឥឡូវសួរតាមលេខរៀងមកនេះអូខេមេងឈួងតើនៅក្នុង network របស់យើងមានក្រុមហ៊ុនប៉ុន្មាននេះក្នុង Hyperledger នេះឈប់លោកគ្រូខ្ញុំរំបតិចហ្នឹងហើយក្នុងក្រុមហ៊ុនក្នុង network ទាំងអស់ហ្នឹងមានក្រុមហ៊ុនប្រហែលក្រុមហ៊ុនចូលរួមអឺ3ក្រុមហ៊ុនលោកគ្រូ ម <laughs> bon ាន3ក្រុមក្រុមណាខ្លះ3ក្រុមហ៊ុនក្រុមណាគេគិតថាអាក្រុមហ៊ុនហ្នឹងយើងសំដៅលើ AFP ហ្នឹងវាមានលក្ខណៈថាដោយអឺដោយកុងតឺ4អឺ3ខនិកគ្នាអញ្ចឹងលោកគ្រូហ្នឹងហើយតោះឥឡូវអឺប៊ុនណេត សំណ <out> so ួរតដាលតើក្នុង network យើងមានប្រហែលក្រុមហ៊ុនមិញមែងឈួងថា3ក្រុមហ៊ុនឥឡូវយើងថាប្រហែលក្រុមហ៊ុននៅក្នុងមួយ network នេះមានប្រហែលក្រុមហ៊ុននៅអត់ប៊ុន net មួយម៉ោងងធ្វើ theory មួយម៉ោងក្រោយម៉ោង10ដល់ម៉ោង10មកដល់យើង implement តោះប៊ុន net តើនៅបាត់ហើយ អត់មានไมค์ឬមួយក៏បើកបើកចោលអត់មើលតើឡើយគាត់មកគាត់មិនខាត់ពេចចាំមកវិញចាំសួរដារិកាដារិកាក្នុង net work យើងមានប្រមាណក្រុមហ៊ុនជា2สายកូនសរសើរបើក account ឲ្យតំណាបတ်ហ្នឹងទៅ <cười> okay ចានពិសីឆ្លោយហើយកុំតែនេះសង្ស័យមិនបានអ្នកនេះអត់អត់មករៀនទេសង្ស័យបើកត account នេះតើណាបាត់ទេតារិកាងាត់ឈឹងហើយក៏ tendon លវិញផ្សេងវិញផ្សេងនៅអត់វិញផ្សេងសង្ស័យកូនសេះនោះបើកបើកលើលោកខ្ញុំហ្នឹងហើយ okay ឥឡូវកុំម៉ា network ហ្នឹងមានមិនក្រុងហ៊ុន តែឲ្យមានជួរដែរលោកគ្រូមាន3ឬថាមានភា3មានភា3ដោយសារមានភា3យើងគិតថាវាមាន3កុំក្រុមហ៊ុនដែរ IP address បស់ក្រុមហ៊ុនមួយមួយអូខេតាំងលោកគ្រូប្រាក់អូខេតោះ ឥឡូវខ្ញុំខ្ញុំគ្រាន់តែចង់បញ្ជាក់យើងឡើងវិញយើងចង់និយាយថា3ក៏បានគំតែបើសិនយើងគិតឲ្យមែនតែនទៅវា4គំតែ4ហ្នឹងគ្រាន់តែវាចែកជា2 category អូខេបើចឹងយើងនិយាយថា4 4ហ្នឹងមានន័យថាម៉េចយើងនិយាយហ្អេយើងនិយាយថាឲ្យតែឃើញអអូវាជា organization ហ៎អញ្ចឹងយើងឃើញមានអអូ1 2 3 4អញ្ចឹងបើសិនជាអអូ4មានន័យថាវាមាន4 organization តោះនេះវាមិនមែនមាន3ទេវាមាន4 organization ហើយយើងនិយាយថា ឲ្យតែឃើញភានឹងគឺជាកុំព្យូទ័ររបស់ក្រុមហ៊ុនត្រូវហើយអញ្ចឹងភា1គឺជារបស់ក្រុមហ៊ុនទី1ភា2គឺជារបស់ក្រុមហ៊ុនទី2ភា3របស់ក្រុមហ៊ុនទី3ក៏តែយើងផ្លិចថាអូនេះក៏ជាកុំព្យូទ័រដែរតោះនេះអូនេះវាមិនមែនជាអីគឺកុំព្យូទ័រតោះនេះអញ្ចឹងឲ្យតែយើងឃើញច្រងច្រងនោះគឺកុំព្យូទ័រនេះអញ្ចឹងអា1នេះក៏កុំព្យូទ័រអា2នេះក៏កុំព្យូទ័រអា3នេះក៏កុំព្យូទ័រ អា4នេះក៏កុំព្យូទ័រដែរតែគ្រាន់តែលេខ4ហ្នឹងវាខុសគេវាប្រៀបដូចជា server ហិងបើយើងនិយាយពី web application អាហ្នឹងប្រៀបដូចជា server computer server ហិងបើយើងនិយាយពី sick វិញអានេះកុំព្យូទ័រយើងវាយនៅក្នុងសាលមួយមួយតោះនេះតោះប្រភេទ1នេះគឺអា server នៅក្នុងបន្ទប់307របស់គ្រូដែលគ្រូរេត្រីគាត់កាន់តោះនេះអញ្ចឹង4ហ្នឹងគឺសុទ្ធតែជាកុំព្យូទ័រទាំងអស់អញ្ចឹងបើយើងនិយាយឲ្យចាំមែនតើទៅក្នុង network ទាំងមូលហ្នឹងវាមាន4ក្រុមហ៊ុនដែលក្រុមហ៊ុនលេខ4នេះទូននាទីវាប្រៀបដូចជា server អញ្ចឹងទូននា យើងនិយាយវិញយើងថាភាទាំងអស់ហ្នឹងវាជាភាទាំងអស់ប៉ុន្តែភានេះគឺវាមេគេវាប្រៀបដូចជា leader យ៉ាងហ្នឹងអត់ណាអញ្ចឹង orderer ហ្នឹងក៏វាជាភាដែរតែគ្រាន់តែវាមានឈ្មោះពិសេសគឺ orderer ការងារវាគឺមេគេអូខេអញ្ចឹងយើងនិយាយសាមញ្ញគឺវាមាន4គ្រាន់តែ3នេះគឺវាវាមាន dry application យ៉ាងទៅតោះរកប្រយោជន៍4នេះវាអត់ធ្វើការវាអាចធ្វើគ្រប់គ្រង network ទាំងមូលអូខេអញ្ចឹងបើយើងនិយាយ3គឺ ភា1ភា2ភា3វាធ្វើកាមួយគ្នាវាបង្កើតឆាណែលវាបង្កើតអីហ្នឹងទៅតែអា4នេះក៏ជាក្រុមហ៊ុនមួយដែរយើងអាចនិយាយបានថាក្រុមហ៊ុនគ្រប់គ្រងអីហ្នឹងទៅអូខេឬមកក៏ជួនកាអាអអ1អ4នេះវាអាចជាក្រុមហ៊ុនតែមួយមានន័យថាវាវាបង្កើត order អាក្រុមហ៊ុនហ្នឹងវាបង្កើត order ហើយវាបង្កើតភាដើម្បីបង្កើត application បង្កើតអីហ្នឹងទៅអូខេអូខេតោះឥឡូវសំណួរមួយទៀតសួរថាតើក្រុមហ៊ុនលេខ ២ធ្វើការជាមួយនឹងក្រុមហ៊ុនណាខ្លះងួនហាក់ក្រុមហ៊ុនលេខ2ធ្វើការជាមួយក្រុមហ៊ុនណាខ្លះអឺធ្វើជាមួយក្រុមហ៊ុនលេខ1និងលេខ3ហ្នឹងហើយត្រូវហើយអញ្ចឹងក្រុមហ៊ុនលេខ2វាធ្វើការជាមួយក្រុមហ៊ុនលេខ1ផងក្រុមហ៊ុនលេខ3ផងដោយសារវាបង្កើត concept show នេះតើទេអញ្ចឹងពេលដែលវាបង្កើត concept show នោះវាធ្វើការជាមួយក្រុមហ៊ុនលេខ1ផងក្រុមហ៊ុនលេខ3ផងឥឡូវអឺ សរុបពិសេសតើក្រុមហ៊ុនលេខ2នឹងវាតំណងជាមួយនឹងក្រុមហ៊ុនលេខ1តាមណាហើយតំណងជាមួយក្រុមហ៊ុនលេខ3តាមណាអឺតំណងមួយលេខ3ហ្នឹងហើយក្រុមហ៊ុនលេខ2តំណងទៅនឹងទឹកហ្នឹងហើយក្រុមហ៊ុនលេខ2តំណងជាមួយក្រុមហ៊ុនលេខ3តាម channel 2អញ្ចឹងវាតំណងជាមួយក្រុមហ៊ុនលេខ1តាម channel ណាវិញ ត <OR> ាមម so ើលមកយ៉ាងនេះតាមប៉ុតាមឆានែល1ដែលសារគេលុបចោលដល់នេះនេះយើងឃើញអាយើងឃើញអានេះມັນឆានែល2ទៅហើយយើងឃើញខ្សែប៉ះកំហ ோம் ហ្អេឃើញវាមកជាប់មួយលេខ2លេខ2ហើយនឹងលេខ2នេះដល់នេះដល់តរប្រែអានេះគ្រាន់តែគេលុបចោលអញ្ចឹងអាឆានែល1នេះតាមពិតទៅវាភ្ជាប់មកអានេះភ្ជាប់មក P1 ភ្ជាប់មក P2 ហើយនឹងវាភ្ជាប់ទៅណាគេ application 2និង application 1អូខេអញ្ចឹងអាហ្នឹងគឺគឺវាប្រប៉ុណ្ណឹងអូខេអូខេតោះឥឡូវអឺ ពតីកាតើ hyperledger ឬមួយក៏ network ដែលមានក្រុមហ៊ុន4ក្រុមហ៊ុនហ្នឹងយើងចាត់ទុកវាជា distributed system នៅអឺអត់ឆ្លើយច្បាស់ដែរលោកគ្រូអត់ឆ្លើយច្បាស់ទេអ្ហេបាទអូខេឥឡូវអឺនិយមន័យ distributed system មានន័យថាម៉េច អឺខ្ញុំយល់នៅនេះ strip security system វា share information ជាមួយនឹងគ្នាហ្នឹងហើយហើយបន្តិចអឺវា share information មួយគ្នាហើយអាច share data ហើយខ្ញុំចង់ប្រាប់មួយទៀតគឺចំណុចសំខាន់គឺ computer ទាំងអស់មានសិតស្មើស្មើគ្នា ត vale ើណ uh, <caniser <caniser ែអត់មាន net អត់មាន server អត់មាន client នេះកុំព្យូទ័រមួយមួយមានសិតស្មើស្មើគ្នាដាល់តួនាទីជា client ផងជា server ផងឥឡូវយើងមើលថាតើកុំព្យូទ័រ4គ្រឿងនេះមានសិតស្មើគ្នាអត់នេះ p1 p2 p3 ហើយនិង p4 នេះតើកុំព្យូទ័រទាំង4គ្រឿងនេះមានសិតស្មើគ្នាអត់មានសិតដូចគ្នាលោកគ្រូមានសិតដូចគ្នាតោះឥឡូវណារ៉ូក្តមិនដែរតើកុំព្យូទ័រ network របស់យើងនឹងចាត់ទុកជា distributed system នៅហេតុអី អឺខ្ញុំឋាននៅលោកគ្រូដោយសារវាប៉ឹងលើអាអូនោះដឹងហើយអញ្ចឹងណារ៉ូឆ្លោយត្រូវណាកាត់អឺបុតិការឆ្លោយអត់តាន់ត្រូវឯងអញ្ចឹងបើសិនជាតោះបិយគេនិយាយថា Hyperledger ហ្នឹងវាជា Blockchain ហើយ Blockchain ជា Distributed System Man គំតែបើយើងចូលមកមើល Network វាមែនតែនទៅយើងឃើញថាក្នុងករណីនេះវាមាន4ក្រុមហ៊ុនអញ្ចឹងហើយវាមាន4 Computer Computer លេខ1លេខ2លេខ3លេខ4យើងមើលទៅបើគេបញ្យល់យើងគេបោគេថា Computer លេខ1លេខ2លេខ3នេះវាមានសិតស្មើស្មើគ្នានាំឲ្យវាគឺជា distributed system របស់ computer នេះគឺជារបស់លេខ1លេខ2លេខ3គំតែបើសិនយើងមើលទាំងមូលនេះក្នុង network ទាំងមូលនោះវាមិនមែនមានតែលេខ1លេខ2លេខ3នោះវាមានលេខ4នេះមួយទៀតមានន័យថាលេខ1លេខ2លេខ3នោះចង់ធ្វើការជាមួយគ្នាត្រូវឆ្លងកាត់ដល់លេខ4នេះទាំងអស់យើងឃើញ channel ទី2ក៏មកជួអាលេខ4ហ្នឹង channel ទី1ក៏មកជួអាលេខ4ហ្នឹង network configuration ក like, ៏មកជួអាលេខ4ហ្នឹងអញ្ចឹងមានន័យថាម៉េច role communication ទាំងអស់ត្រូវឆ្លងកាត់ដល់លេខ4ទាំងអស់ ហើយមួយយ៉ាងមួយទៀតអាលេខ4ហ្នឹងជាអ្នកសម្រាប់ចិត្តទៀតមានន័យថាអ្នកណាគេចង់ផ្ញើ transaction ស្អីមកក៏ដោយតតែអាលេខ4នេះសម្រាប់ចិត្តថាតម្រៀបហើយវាបង្កើត block បានបាន network ទាំងមូលហ្នឹងគឺយក data ហ្នឹងយកទៅវិញរីតទៅវិញហើយយកទៅទុកក្នុងអា ledger រៀងរៀងខ្លួននេះតនែអញ្ចឹងបើទោះបីជាយើងគិតថាវាជា fair ក៏ដោយ p1 p2 p3 មានសិតស្មើស្មើគ្នាក៏ដោយក៏តែយើងឃើញថាវាមានអា p4 មួយទៀតដែលវាមានសិតធំជាងគេ ចឹងបើសិនជាអានឹងមានសិតធំយគេវាប្រៀបដូចជា leader យ៉ាងហើយតតទៅអានេះប្រៀបដូចជា follower ចឹងតនេះតែបើគេកកហកយើងគេកាត់តែលេខ4ក្បាត់ចោលគេថាអូក្រុមហ៊ុន3នឹងមានសិតស្មើស្មើគ្នាពី1ពី2ពី3នាំឲ្យវាជា distributed system អានឹងយើងចាញ់បောက်គេហើយដោយសារអីដោយសារយើងพลิករាប់អាលេខ4នេះមួយទៀតអូខេចឹងក្នុង network ទាំងមូលហ្នឹងវាមិនមែនមានតែ3 computer វាមាន4 computer ដោយសារតែវាមាន leader follower ចឹងយើងអត់មានតហៅវាជា distributed system កើតទេវាប្រៀបដូចជា centralized system ចឹងគឺវា centralized ទៅលើណាទៅលើអា O 4នេះ ចឹងបើខ្ញុំញ៉ៃអាទឹកមុនចឹងបើសិនជាខ្ញុំជា hacker ខ្ញុំធ្វើម៉េច attack ទៅអា computer លេខ4ហ្នឹងហើយដាក់ DDoS ឬមួយក៏ hack web ឬមួយក៏ធ្វើ web down ទៅណា application 1 2 3ប្រើអັດកើតទាំងអស់ក្រុមហ៊ុនអាក្រុមហ៊ុនទី1ទី2ទី3ហ្នឹងក៏ធ្វើការអັດកើតអាភា1ភា2ភា3ហ្នឹងក៏ញ៉ៃគ្នាអັດកើតដែរហេតុបីបានញ៉ៃគ្នាអັດកើតដោយសារតែ channel ហ្នឹងវាខូចបាត់អីព្រោះអាទី4នេះវាវាខូចបាត់អីបន្តណាចឹងទៅយើងអត់ទាន់ហៅវាជា distributed system ទេបើវាជា distributed system តតែមាន O នេះអាចចរើនជាងហ្នឹង អូរដាអូនឹងវាបង្កើតឡើងដល់ក្រុមហ៊ុនលេខ3អាក្រុមហ៊ុនលេខ2នេះវាសាវាធ្វើការធ្ងន់ដែរវាធ្វើមួយអេលេខ1ផងមួយអេលេខ2ផងអញ្ចឹងបើសិនជាអូមានបញ្ហាក្រុមហ៊ុននឹងវាប៉ះផ្អត់ធនយ៉ាងគេអញ្ចឹងវាបង្កើតអូ2មួយទៀតគឺមានអូ2ផងអូ4ផងប៉ះនេះតើឥឡូវយើងមានដូច server 2យ៉ាងតើនេះឬមួយក៏អាក្រុមហ៊ុនក្រុមហ៊ុនតដែនឹងវាបង្កើតអូឲ្យច្រើនមកអូ5 6 7មកឬមួយក៏ក្រុមហ៊ុនលេខ3ឬមួយក៏ក្រុមហ៊ុនលេខ1នេះវា time out ទៅវាដែរមកពេល โอเคបើសិនជាវាមានតែមួយចឹងយើងអត់តន់ចាត់ទុកវាជា distributed system ហើយបើតួវាគេប្រាប់យើងថាវាជា distributed system ក៏ដែរយល់អត់យល់អំពីអ្វីតើដែរហៅថាត្រឹស្ដីនៃការប៉ិតអ្ហេចឹងអ្វីដែលខ្ញុំបរិយាយយើងគឺគឺទាំងអស់ទាំងការប៉ិតហើយនឹងទាំងត្រឹស្ដីឧទាហរណ៍បើគេគេអត់ប្រាប់យើងតិចគេថា hyper ledger ហ្នឹងគឺ blockchain blockchain គឺ distributed system តើណាអាហ្នឹងយើងជឿគេហៃតែបើយើងចូលមកមើលឲ្យឃើញផ្ទាល់ភ្នែកមែនតើថាអា hyper ledger ហ្នឹងវាមិនអាចវាផ្សំឡើងដោយកុំព្យូទ័រមួយគ្រឿងអាកុំព្យូទ័រណែវាធ្វើឲ ពេលហ្នឹងយើងឃើញថាក្នុងនេះមាន O តមួយចឹងវាមិនតាន់ជា disabled system mentain នេះដោយសារតែវាមានមួយហ្នឹងឯងបាន speed វាលឿនតោះនេះបានន័យថា computer ទាំងអស់ផ្ញើមកវាហើយអានេះអ្នកឆ្លោយទៅវិញទាំងអស់ចឹងឯង speed វាលឿនជាងអា computer ដែល computer មួយមួយមានសិតស្មើស្មើគ្នាហើយវានៅកន្លែងនិយាយគ្នាកន្លែងធ្វើម៉ាញ់គ្នាកន្លែងអីមកមកត្រូវគ្នាអូខេចឹងបើយើងនៅចាំអាការដែលយើងហ៊ាននៅក្នុងឆ្នាក់អាការ session ដំបងដំបងខ្ញុំឲ្យយើងធ្វើរឿងតាកតងໄວណាសាហ្នឹងយើងដឹងហើយ O4 នេះប្រៀបដូចជាយើងអង្គុយធ្វើម្នាក់ឯងអញ្ចឹងតោះគេឲ្យយើងរៀបតម្រៀបពី1ដល់5ដັບយើងអង្គុយធ្វើម្នាក់ឯងគឺលឿនហើយតែតទៅពេលចង់ឲ្យវាខ្លាយទៅជា dissipative system តោះតើមាន O នឹងច្រើនអានឹងប្រៀបដូចជាយើងអង្គុយនិយាយគ្នា4នាក់អញ្ចឹងថាតើឲ្យមួយណាយកលេខ1ឲ្យមួយណាយកលេខ2ពេលហ្នឹងគឺត្រូវ CPU ជាងមុនឯនេះដោយសារអីដោយសារតែយើងត្រូវទី1យើងត្រូវ propose ថាតើឥឡូវគួរយកឲ្យមួយណាទី1គួរយកឲ្យមួយណាទី2ក្រោយពី propose មកយើងត្រូវបោះឆ្នោតទៀតតើឥឡូវ តែនៅក្នុងអា distributed system គឺគេប្រើប្រាស់អា consensus algorithm ហ្នឹងប្រៀបដូចជាការ mining ការបោះឆ្នោតការដាក់លុយចូលទៅដើម្បីធំជាងតើនៅក្នុងករណីនេះគឺ maykey អាណាគេ o អាហ្នឹងគឺ maykey អូខេតោះឥឡូវមានមានសំណួរអត់អត់មានសំណួរយើងសម្រាប់ឲ្យ5នាទីសិនហើយចាំសម្រាប់5នាទីដើម្បីឲ្យយើង refresh តិចហើយបន្តមកទៀតគឺយើងចូល implementation អូខេ ចឹងដល់950យើងចូលហើយយើងចាប់ផ្ដើមធ្វើ implementation វិញតេតងជាមួយនឹងអានេះ អឺលោកគ្រូបាទអញ្ចឹងខ្ញុំធ្វើមួយអាកន្លែងខ្ញុំធ្វើខ្ញុំប្រៃធ្វើអะไรពីរ requirement ហ្នឹងពីឲ្យយើង install node js តាមវាដែរគឺ install តាមវាដែរកុំឲ្យលោកគ្រូអឺ node js យើង install យើង install តាមវាបើមិនជាយើងចង់ប្រើអា smart contract ព្រោះ smart contract នេះអា S5 S6 ហ្នឹងវាមាន language របស់វាយើងទៅໃສចេះ node js ក៏បានយើងទៅໃສចេះ go ក៏បានយើងទៅໃສចេះ python ក៏បានអញ្ចឹងក្នុងការ อันไหนบ่ซั่นที่យើងចង់ install អាលក្ខណៈ smart contract ជា node js តើតាយើង install node js បានវាស្គាល់តើណាហើយបើសិនយើងចង់ប្រើអា python តើយើង install python ឬមួយក៏បើសិនយើងចង់ install go តើយើង install go អញ្ចឹងអា software សម្រាប់យកទៅសេដើម្បីធ្វើ back end ហ្នឹងវាមានច្រើន language វាមាន node js វាមាន java វាមាន python វាមាន go អញ្ចឹងបើយើងស្រឡាញ់អាមួយណាតើយើង install អាមួយហ្នឹងអូខេអឺលោកគ្រូអញ្ចឹងយើងយើងសិស្សយើងសិស្សនឹងអីគេលោកគ្រូយើងធ្វើថ្ងៃនេះ យើងចង់យើងយើងស៊ីសងលើយើងយើងជា developer ដែលចូលជិត language មួយណាអញ្ចឹងឧទាហរណ៍ដូចខ្ញុំអញ្ចឹងខ្ញុំចូលជិត javascript អញ្ចឹងបើខ្ញុំចូលជិត javascript ខ្ញុំប្រើ node js ហើយយកឡើយតែបើសិនជាយើងយើងជឿលើទីផ្សារឧទាហរណ៍ថាទីផ្សារថ្ងៃហ្នឹងគេគេ trend ទៅលើ a go squat go at go language អត់ g o បាទបាទលោកគ្រូថ្ងៃហ្នឹងអញ្ចឹងអា language ហ្នឹងវាថ្មីវាថ្មីវាថ្មីវាតែបង្កើតក្រោយឯងក៏ប៉ុន្តែវាល្បីដោយសារអីវាស្រួលវាលឿនវាអីអញ្ចឹងអញ្ចឹងមនុស្សចាប់ផ្ដើមចូលជិតវាអញ្ចឹង បានន័យថាសំបីតា hyperledger ហ្នឹងក៏យើង go សម្រាប់ធ្វើ default language ដែរអញ្ចឹងបើសិនយើងគិតថាអូខេយើងចង់ទៅតាម market trend អានឹងយើងចូល go វិញតោះណាតែបើសិនជាឧទាហរណ៍ដូចអ្នកខ្លះគេហៅពួកគេហៅ old generation old generation កាលមុនអត់ធ្លាប់មាន go វាមានតែ javascript html អីហ្នឹងទៅអញ្ចឹងហើយបានវាមាន node js ហ្នឹងអញ្ចឹង node js ហ្នឹងគឺសម្រាប់ javascript developer អញ្ចឹងបើសិនយើងឧទាហរណ៍ថាបកកែខាង javascript យើងប្រើ node js ដើម្បីទៅសរសេរ software តែបើយើងគិតថាអូខេចង់ទៅតាមដេញតន់ឲ្យតន់ទីផ្សារគឺយើងប្រើ Go ព្រោះដូចស្អីដូចស្អាង Go ហ្នឹងគឺឥឡូវសំបីតែ server ក៏គេយក Go មកទៅសេអា client ក៏គេយក Go មកទៅសេអ៊ីចឹងណាសំបីតែ smart contract គឺវាមាន Go ដែរបាទបាទហ្នឹងហើយហើយតទៅទៅ Hyperledger ហ្នឹងគឺវាបង្កើតគ្រប់ language វិញហ្នឹងដើម្បីអីដើម្បីប្រមូលយក client ឲ្យបានច្រើនមានន័យថាអ្នកឯងចេះចាប់ script ក៏មកប្រើ Hyperledger កើតចេះ Go ក៏មកប្រើ Hyperledger កើតអ៊ីចឹងទៅហើយវាមាន2ទៀត Java ហើយនិង Python អញ្ចឹងបើយើងមិនថាយើង តាំងពីអើយមកយើងប្រើតា Python សម្រាប់ programming សម្រាប់ develop សម្រាប់អីអីអញ្ចឹងយើងក៏អាចប្រើប្រាស់ Python សម្រាប់យើងមកទៅសេអា backend នឹងបានដែរអូខេអញ្ចឹង season លើយើងហ៎សម្រាប់ខ្ញុំខ្ញុំចូលជិតចាប់ script ទាំងទៅហើយបើណាគេចង់ដេញតន់មក market គឺប្រើ Go អូខេ GO បាទបាទលោកហ្នឹងហើយអូខេតោះមានសំណួរទៀតអត់មុនយើងចាប់ដើមចូល implementation no question អូខេអញ្ចឹងខ្ញុំឥឡូវយើងចាប់តាមចូល implementation អញ្ចឹងដើម្បីចូល implementation បានគឺខ្ញុំបរិញ្ញាយើងតាំងពីអារបៀបរបៀបទៅរក software របៀបអីមកឥឡូវដល់ចាត់ទុកថា hyper ledger នឹងយើងអត់ដ ਾਇ ស្គាល់ទេគ្រូអាចបរិញ្ញាទេតោះទេឬមួយក៏ងាយក្រោយទៅយើងចង់បដោតទៅយឺ system មួយទៀតក៏យើងធ្វើបែបហ្នឹងដែរបានន័យថាយើងរៀនរកខ្លួនឯងអញ្ចឹងឧទាហរណ៍ថាឥឡូវខ្ញុំអត់ចេះ hyper ledger ខ្ញុំដឹងថា hyper ledger នឹងគឺ blockchain តែគេប្រើហွာថ្ងៃខ្ញុំចង់ប្រើវាដែរខ្ញុំត្រូវធ្វើម៉េច យើងអាចចូលទៅ Google ចឹងទៅព្រោះខ្ញុំចាត់ទុកថាខ្ញុំដោយអត់ស្គាល់ Hyperledger ហ្នឹងចឹងយើងយើង write Hyperledger យើងដឹងតែឈ្មោះវាហើយបន្តមកទីយើង write documentation តោះណា documentation ធ្វើម៉េចឲ្យទៅដល់អាកន្លែង documentation វាដើម្បីមើលចឹងទៅអូខេបន្ទាប់ទៅយើង write មកយើងឃើញយើងឃើញនេះវាមានណានេះគំតែវាមិនមែនជាអានេះគឺ activityment វាមិនមែនជាសក់វាមិនមែនជា website របស់ Hyperledger មើលទៅគឺ chain stack ណានេះអត់ណាបន្ទាប់មកនេះបាន Hyperledger នេះ តោះពេលយើងចូលមកដល់ក្នុងហ្នឹងមកអាហ្នឹងគឺជា website របស់ Hyperledger ហើយឬមួយក៏ពេខ្លះអឺបើយើងចូលទៅពេខ្លះយើងអាចវាយ developer តោះណាព្រោះឥឡូវវាមាន developer page របស់ Google អីហ្នឹងទៅវាមាន developer page ពេលដែលយើងចូលមកដល់ក្នុងហ្នឹងយើងកន្លែងមើលខាងលើនេះ version វា2.2តោះណាដោយសារតែយើងតំរឿនឆ្នាំ2020ជាងយើងចាប់តอนវា2.2ខ្ញុំខ្ញុំរៀនតាំងពី2017អញ្ចឹងអញ្ចឹងខ្ញុំតอนវាតាំងពី version 1 1.4តោះណាបានខ្ញុំខ្ញុំដេញតอนវារហូត ចឹង version ភាវៀនហ្នឹងគឺវាបង្កើតតាំងពី version 1 version 2អីទៅ version ដែល stable ត្បូងជាងគេបំផុតគឺ1.4ហើយ version ដែល latest គេហៅថាចុងក្រោយគេបំផុតហ្នឹងគឺវាដាក់ឲ្យនេះគេ lock ចូលមកគឺ2.2អត់ទេចឹងបើសិនយើងចង់មួយតិចយើងចង់ចូលទៅកាន់ stable យើងអាច search ក្នុង Google ក៏បានឬមួយក៏នេះដូចថាខ្ញុំសាករកវ៉ៃ1.4ចឹងណាពេលតែខ្ញុំ enter មកអូខេវាមកចូលដល់នេះគឺវាចូលដល់ version 1.4ហើយវាមាន 0. ឬមួយក៏1.0ឬមួយក៏អីទៅតែ បើសិនជាតាមដែលខ្ញុំតានបានហ្នឹងគេថា a version 1.4ហ្នឹងវា stable គេថា stable មានន័យថាវាមិនសូវមាន error វាមិនសូវមានអីទេតើមួយទៀតគេឲ្យឈ្មោះថា long term support មានន័យថា a version 1 1.0អីហ្នឹងបើយើងមានសំណួរមានអីឬមួយក៏ error ចង់ឲ្យវាធ្វើអីគឺវាឈប់ធ្វើអីដោយសារអីគឺវា update ទៅ version ខ្ពស់ហើយតើតែ version 1.4នេះគេហៅ long term support ហ្នឹងមានន័យថាម៉េចមានន័យថាបើទោះបីជាវាបកើតាំងពីឆ្នាំ2017 2018ក៏ដោយ ឥឡូវមកដល់2020ហ្នឹងបើយើងមានសម្ភារៈមានអីវានៅតែមានក្រុមការងារដើម្បី support យើងអញ្ចឹងអាហ្នឹងគេហៅឈ្មោះថា long term support អូខេអញ្ចឹងពេលដែលយើងភាពច្រើនពេលដែលយើងប្រើ software គឺយើងត្រូវជ្រើសរើសយកឲ្យ version ណាដែលវា stable ហើយដែលមានអា long term support ហ្នឹងឧទាហរណ៍ថាដូចថ្ងៃថ្ងៃមួយឧទាហរណ៍ចាក់ទុកថានឹង Windows XP ចុះស្ប្រាប់តែថ្ងៃមួយ Microsoft ប្រកាសថាហោះចាប់ថ្ងៃហ្នឹងតទៅខ្ញុំឈប់ support version មួយហ្នឹងហើយអញ្ចឹងណែនាំទៅគេដែលប្រើប្រាស់ Windows XP បើតੂបីជិមាន virus មាន bug មានអីក៏វាលែង support ដែរពេលហ្នឹងបានយើងឈប់ប្រើវាអូខេ ចឹងលហំដាល់ឥឡូវគឺយើងចង់ប្រើ version 2.2ក៏បានអា latest version ឬមួយក៏1.4គឺអា version ចង់ក្រោយ version version ដែល stable អូខេចឹងការដែលខ្ញុំ implement feature គឺខ្ញុំប្រើ version 1.4នេះដោយសារអា2.2ហ្នឹងវាតាម release វាតាមអីមកអីអូខេបន្តមកទៀតយើងចូលមើលទៅបើមិនយើងអ្នកហានគឺយើងមើលតាំងពីអាទី1នេះយើង click មើលវាទៅ main វាបញ្ចូលយើងហ្នឹងឯងតាំងនេះឬមួយក៏អា file ដែលខ្ញុំឲ្យយើងសភើមកក្បាលនៅក្នុង MS Teams ហ្នឹងក៏វាជាសភើបញ្ចូលទៅតាមបីមេរៀនដែរអានោះបើយើងចង់រៀនមេរៀន ចឹងយើងហៀនតាមនឹងទៅតោះទៅពេលមកដល់យើងមើលបើសិនជាយ៉ាងហ្នឹងអឺអានេះខ្ញុំដោយសារខ្ញុំចូលមើលមុនបានខ្ញុំដឹងថាមួយមួយហ្នឹងវាមិនខ្លះតែបើសិនយើងអត់ដឹងទេអាហ្នឹងតោះយើងមើលតាមតណាល់តោះទៅពេលយើងមើលចឹងទៅអាទាំងអស់ហ្នឹងគឺស្តាប់តប្រៀនយើងទាំងអស់រហូតមកដល់អាចុងក្រោយគេមួយនេះ tutorial នេះបានវាប្រៀនយើងអំពីការ code ឬមួយក៏ run ណា blockchain មួយហ្នឹងអូខេចឹងពេលដែលយើង click ចូលអា tutorial មួយហ្នឹងចឹងថ្ងៃហ្នឹងខ្ញុំប្រៀនអា1.4យើងចាំចូល2.2ក៏បានដែរ ពេលដែលយើងចិច្ចអាទូទ្រីលហ្នឹងវាមានតវាមានហ្នឹងនេះអូខេវាមានប្រភេទយើងថាអានេះគឺតសេ writing your first application ហ្នឹងគឺ client application ហ្នឹងតោះនេះតសេ client application តោះទៅពេលអា commercial paper tutorial នេះមានន័យថាវាគឺជា use case មួយដែលតេតតជាមួយនឹងការ Tính គេហៅ Tính ដោយ Tính ប្រាក់ហ៊ុនអញ្ចឹង commercial paper ដូច Tính ប្រាក់ហ៊ុនអញ្ចឹងក្នុងហ្នឹងបើសិនយើង click មើលទៅវាមានវាមានក្រុមហ៊ុនច្រើនណាស់នេះវាមានអឺអានេះវាអត់តនិយាយទេ ដង гай នេះវាមានក្រុមហ៊ុនមួយឈ្មោះថា Magnet Corp មានក្រុមហ៊ុនមួយទៀតឈ្មោះថាអាពួកនេះគឺអាពួកដូច IBM ហ្នឹងទៅហើយតទៅពេលក្រោយមកទៀតវាមានត្រីកាទៀតមានអីចូលមកទៀតចឹងវាវាខ្លាយទៅជានេះវាមាន PaperNet ហើយនឹង Mandicorp អីណានៃចឹងអាហ្នឹងវាចាប់បានចូល application មួយឲ្យយើងហើយអូខេហើយតទៅពេលយើងមកនេះវាវាបរិញ្ញាយើងពីរបៀប download ពីពេលដូចគ្នាទាំងអស់អាហ្នឹងអា Commercial Paper តទៅពេលអានេះគឺ Bill of First Network ហ្នឹងមានន័យថាគឺជាអា Hyperledger Network ហ្នឹងហើយ ចឹងបើសិនយើងចូលដល់ version version 2.0ខ្ញុំ copy នៅកន្លែងនេះផាសនៅកន្លែងនេះ2.2អ្ហម2.2ចឹងបើសិនជាយើងចូលដល់ version 2.2ហើយខ្ញុំចុច tutorial ដដែលយើងមើលទៅវាអត់មានអត់មានអានេះអត់មានអា build your first network នេះហ៎វាចូលដល់អីគេ using fabric test network ចឹងមានន័យថា ពី version 1.4មកដល់2.2ហ្នឹងវាបានធ្វើការកែប្រែហើយការពី version 1.4ហ្នឹងដើម្បីរัน hyperledger បានគឺនៅក្នុង folder មួយឈ្មោះថា first network តោះតែតាំងតទៅចាប់ពី version 2.2តទៅវាដូរ folder ហ្នឹងទៅជាអីគេទៅជា test network វិញអញ្ចឹងវាមាន test network ហើយនឹងនេះបើសិនយើងមើល account នេះវាមានតែ C ន language... to... ៅក្លាយព្រីនៅក្លាយហ៊ីនអ៊ីនសូលបានវានិយាយអញ្ចឹងគឺវាមាន testnet ថៃនឹងអា network មែនតើមិនបន្តថាបើយើងធ្វើការ writing បច្ចេកធម្មតាយើងធ្វើវានៅក្នុង testnet សិនតើតទៅទៅយើងចាប់ផ្ដើម deploy វាបានយើង deploy ទៅកាន់អា network មែនតើអូខេអញ្ចឹងវាខុសគ្នាអញ្ចឹងបានគេថានៅពេលដែល software update គឺវាចាប់ផ្ដើមខុសគ្នាអញ្ចឹងដូចខ្ញុំបញ្ជាក់យើងថាហេតុអីបាន learn ខួនយើងយកអា0.8អញ្ចឹងអញ្ចឹងនៅពេលដែល version កាន់តែខ្ពស់វាអាចផ្លាស់ប្ដូរ network វាអាចផ្លាស់ប្ដូរ table វាអាចបង្កើត feature ថ្មីថ្មីអញ្ចឹងតើអូខេ ចឹងស្ដី song លើយើងហ្នឹងយើងចង់យើងចង់ប្រើអា testnet នេះក៏បានយើងចង់ប្រើអា1.4នេះក៏បានអូខេឥឡូវថ្ងៃហ្នឹងខ្ញុំបញ្ចូលយើងអា1.4ដោយសារខ្ញុំធ្វើលើវាច្រើនហើយអា1នេះគឺវាចាប់ផ្ដើម update feature ថ្មីៗហ្នឹងទៅអូខេអញ្ចឹងវាមាននេះវាមាន build your first network ហ្នឹងទៅពេលដែលយើង click លើ build your first network ហ្នឹងមកយើងចាប់ផ្ដើមអានហ្នឹងទៅណាគេចកតេអានហ្នឹងទៅអញ្ចឹងវាមានកន្លែងនេះវាដាក់ថាម៉េចនេះចូលដល់ install pre-requisite អញ្ចឹងឲ្យតែយើងឃើញថា pre-requisite នេះមានន័យថាម៉េចមានន័យថា មុននឹងរ៉ាន់អាសូហ្វែរមួយហ្នឹងតើតាយើង install អាសូហ្វែរឬមួយក៏ library ផ្សេងផ្សេងដែលវាត្រូវការសិនបានអាចប្រើវាកើតតោះនេះអញ្ចឹងពេលដែលយើងនេះមកវាដាក់ថានេះ before we begin ហើយយើងតើ you check that you install prerequisite តោះពេចឹងខ្ញុំចុចលើអាមួយហ្នឹងអឺឥឡូវខ្ញុំចុចលើ page ផ្សេងខ្ញុំប라이คลิกបើកវានៅក្នុង tab ថ្មី អញ្ចឹងនៅក្នុងហ្នឹងវាឲ្យយើង install អីខ្លះអញ្ចឹងយើងមើលតើគឺវាឲ្យយើង install អីគេឲ្យ install របស់មួយឈ្មោះថា curl តោះណាអញ្ចឹងអា curl ហ្នឹងគឺជា software មួយសម្រាប់ឲ្យយើង download package ឬមួយក៏ software ពី internet មកដើម្បីចូលមកក្នុង computer របស់យើងអូខេយើងត្រូវ install ឲ្យមួយហ្នឹងមួយបន្ទាប់មកទៀតយើងត្រូវ install ទៀតយើងត្រូវ install docker មួយទៀតអូខេអា docker ហ្នឹងគឺជា container សម្រាប់ទុក software ប្រើពួក hyperledger ទាំងហ្នឹងឯងអូខេ ដ okay. ូចជាអស់ហើយហើយបើមិនដូច្នេះយើងប្រើដូចខ្ញុំនិយាយមិញអញ្ចឹងបើមិនដូច្នេះយើងប្រើឲ្យសេចក្ដី Smart Contract ដែលប្រើ Go language យើងត្រូវទៅ install អាពួក Go នេះទៀតអូខេអញ្ចឹងអានេះដោយសារអីដោយសារតែ Hyperledger នឹង default នឹងគឺ Go អញ្ចឹងហើយបានវាត្រូវ install Go អូខេតែបើយើងអត់ទេយើង install ទៅនេះបើមិនដូច្នេះយើងចង់ប្រើ Node JS យើង install Node JS ហ្នឹងទៅអូខេនឹងរបៀប install របៀបហ្នឹងទៅមានអីទៀតដូចជាអស់ហើយណឹងហើយអស់ហើយតោះទៅពេលយើង install អាអស់ហ្នឹងហើយបានយើងចាប់ផ្ដើមចូលទៅកាន់ download នេះ binary docker image អញ្ចឹងវាមិនមានអា prerequisite នេះហើយបន្តមកទៀតវាមាន binary នេះខ្ញុំ right click លើវាអឺហ្នឹងហើយ binary អញ្ចឹង binary ដើម្បី install binary របស់ Hyperledger បានគឺយើងត្រូវនៃ a curl មិនវិញយើងមិន install ហើយត្រូវឯងពេលដែលយើង install ហើយយើងអាចប្រើប្រាស់ application មួយនឹងដើម្បី download ឲ្យពួក Hyperledger មកអញ្ចឹង command មួយជួរនេះមានន័យថាម៉េចគឺយើង download Hyperledger ហើយ តែនេះវាដ ਾਊ នឡូត version 1.4.9វាមិន2.2ណា1.4.9អញ្ចឹងវាប្រើប្រាស់អឺវាដ ਾਊ នឡូត Hyperledger version 1.4.9ដើម្បីយើងរันអា network Hyperledger ហ្នឹងអូខេតោះដល់ពេលយើងដ ਾਊ នឡូតហើយគឺយើងអាចរันវាបានហើយអូខេអញ្ចឹងអាហ្នឹងតេកតងជាមួយនឹងអា prerequisite មិនដែរយើងនិយាយហ្នឹងអញ្ចឹងទី1គឺដ ਾਊ នឡូតអឺ library ទាំងអស់ដែលវាត្រូវការហើយនឹងទី2គឺអា image របស់អា Hyperledger ដើម្បីឲ្យយើងងាយស្រួលយល់ខ្ញុំបើកនេះឲ្យយើងមើល nhập ba cái terminal ok terminal ចឹងខ្ញុំបានបង្កើត folder មួយនៅលើ desktop ខ្ញុំ cd ចូលទៅកាន់ desktop ហើយ cd ចូលទៅកាន់ hyperledger អាមួយនេះខ្ញុំបង្កើតណាបើមិនយើងអត់តាន់បង្កើតទេយើងឧទាហរណ៍យើងនៅលើ desktop យើង mkd មក mkd hyperledger ចេះមកអូខេអានេះដោយសារខ្ញុំបង្កើតហើយខ្ញុំចូលទៅក្នុងនឹងហ្មង cd hyperledger នៅក្នុងនេះយើងឃើញថាខ្ញុំមានរបស់ពីរតាមពិតបើមិនយើងយើងបង្កើតដំបូងអត់មានណាឥឡូវខ្ញុំខ្ញុំបង្កើតថ្មីមួយចាស់ដើម្បីឲ្យយើងរៀនធ្វើថ្មីកុំឲ្យថានេះ ញ៉ាំបាក់បាក់ធម្មណថ្មីអញ្ចឹងខ្ញុំចូលទៅកម្មដេស្តអប់អូខេ CD desktop បន្តមកទៀតឥឡូវចាប់ទៅថាយថ្ងៃហ្នឹងយើងចង់បង្កើត hyperledger ហើយយើងបង្កើត project មួយហ្នឹងទៅអូខេតើឥឡូវណាគេដាក់ហៅឈ្មោះ project មួយមកតើតើយើងចាំបង្កើត project អីដើម្បីយើងបង្កើត folder project ហ្នឹងហ្មងតោះ project យើងដាក់ឈ្មោះឯដាក់ឈ្មោះឯគេ

ខ្ញុំចង់ឲ្យបង្កើតបច្ចេកថ្មីហ្នឹងថែម S មួយទៅគ្រូណាឥឡូវខ្ញុំថែម S មួយដើម្បីដើម្បីឲ្យខុសពីខ្ញុំតែបើផិតយើងបង្កើតក្នុងកុំព្យូទ័រយើងយើងមិនបាច់ដាក់ S ក៏បានដែរតោះនេះដោយសារនេះដោយសារខ្ញុំមានអានេះអូខេរឿងមកកំណាគេមានដាក់ fabric ក៏បានដែរសម្រាប់យើងហ្នឹង fabric តោះគំតែបើសិនយើងឧទាហរណ៍យើងមានបច្ចេកយើងថាឥឡូវខ្ញុំប្រើ blockchain ហ្នឹងដើម្បីធ្វើរឿងឲ្យមួយដើម្បីធ្វើ school management system ខ្ញុំដាក់ school management system គាត់នេះ SMS ឬមួយក៏ hospital management system តោះ ឬមកក៏យើងចង់ធ្វើអីគេ e-commerce យើងដាក់ e-commerce នេះទៅបានន័យថាយើងដាក់ឈ្មោះបរិចេកយើងយកហ្មងតើណាឥឡូវខ្ញុំខ្ញុំចាត់ទុកថា e-commerce ចុះតោះអត់បានន័យថាហ្នឹងវាជាបានន័យថានៅក្នុងនៅក្នុង folder មួយហ្នឹងគឺយើងចង់បង្កើត project មួយដោយយើងបង្កើត project website ឬមួយក៏សិចៗអញ្ចឹងណាហើយក្នុងក្នុងហ្នឹងអត់តមានអីទាំងអស់គេហ៎វាត டே ស្អាតអញ្ចឹងការងារត្បូងដែលយើងត្រូវធ្វើយើងត្រូវធ្វើຫມាច់អញ្ចឹងក្នុងនេះខ្ញុំដាក់ readme មួយដោយសារអីដោយសារខ្ញុំចង់ copy path នឹងស្រួលអញ្ចឹងទៅ តែយើងអាហ្នឹងភាគច្រើនបានមកពីណាបានមកពីយើងទៅអានអា tutorial ហ៎ឥឡូវខ្ញុំបើកអា readme file ហ្នឹងសំដីដើម្បីយើងមើលអូខេហ្នឹងហើយអញ្ចឹងបានន័យថាពេលដែលយើងបើកកើត folder តេតេជាងមកហើយការងារដំបូងគឺយើងត្រូវធ្វើម៉េចគឺយើងត្រូវ install prerequisite អា prerequisite នេះអូខេហ្នឹងហើយអា pre prerequisite នេះអូខេ តារទៅពេចឹងតប្រងយើងត្រូវធ្វើម៉េចយើងត្រូវ install ជីតអញ្ចឹងយើងមើលថាកុំព្យូទ័រយើងមានជីតនៅបើសិនជាអត់មានទេយើង install វាតោះនេះនេះ sudo apt get install ជីតអញ្ចឹងមក copy ហើយនឹងផាសមកទេ sudo apt get install ជីត sudo បង្កើតជីតនឹងដើម្បីអីជីតនឹងយើងអាចប្រើវាសម្រាប់ដើម្បី clone ឬមួយក៏ពេលខ្លះយើងអាចធ្វើ version control នៅលើ repository យើងបានអូខេបន្តមកទៀតយើង install របស់មួយទៀតឈ្មោះថា curl នេះ តោះណាពួកអីមាញ់គេឲ្យយើង install curl ហ្នឹងបើមិនដូច្នេះយើងអត់ install ឡើយមួយនឹងទេគឺយើងអត់អាចហៅអាមួយនេះមកប្រើបានឯនេះតោះណានៅពេលដែលកន្លែងនេះគឺយើងប្រើវាអត់កើតទេអញ្ចឹងពេលហ្នឹងគឺយើងត្រូវ install curl ហ្នឹងមួយទៀតហើយពេលខ្លះឧទាហរណ៍សម្រាប់យើងវាយ sudo apt-get install curl វាដាក់ថាអត់ស្គាល់អាហ្នឹងឯងអញ្ចឹងយើងវាយឲ្យមួយនេះមកយើង update sudo apt-get update មួយមកតោះអត់ពេលដែលយើង update ហើយយើង sudo apt-get curl មកវាស្គាល់ហើយអូខេអញ្ចឹងយើងបាន install library ពីរឯងមួយគឺ Git មួយគឺ curl តើប្រសិនចាប់ឲ្យមួយនឹងហើយអានឹងគឺព្រីរេគីស៊ីតរបស់វាឯងហើយបើបសិននិយាយយើងត្រូវកា install docker ត្រូវកា install គេ node js go ឬមួយក៏ python ឬមួយក៏ស្អីអានឹងយើងទៅបើកមើលចូលមើល website វាខ្ញុំមិនដឹងថាឥឡូវយើងអត់ចេះ install go ទេត្រូវធ្វើម៉េចយើងចូលក្នុង Google មកឧទាហរណ៍ថាឲ្យគេយើងវាយនេះ install go in ubuntu អូខេ ប៊ុនទូហើយបន្តមកទៀតយុគប៊ុនទូយើងប្រើ version man ដោយថាឥឡូវវា20.4នេះតោះប្រែរបស់ខ្ញុំវា18.4នេះដល់នេះអញ្ចឹង season លើយើងប្រើ version មួយណាយើងចុចលឺ version មួយហ្នឹងមកព្រោះវាអាចមាន structural code គ្នាខ្លះខ្លះអញ្ចឹងឧទាហរណ៍ដល់នេះខ្ញុំប្រើ version 18.04ខ្ញុំ klik លឺហ្នឹងមកហើយយើងចូលទៅមើលទៅចូលទៅមើល website ណាក៏បានដែរឲ្យទៅនេះអា website ណាយើងគិតថាស្រួលយើងយើងយើងប្រើមកដល់នេះអញ្ចឹងវាប្រែទៅនេះឯណាមាន curl ឲ្យនេះដល់នេះយើងធ្វើតាមវាយន្តទៅ ឬមកក៏យើងចង់ install node js អញ្ចឹងដូចគ្នាដែរយើងចង់ install node js យើងដាក់មក install node js in you បន្ទុះហ្នឹងទៅអូខេអាហ្នឹងបើសិនជា hyperledger ហ្នឹងយើងអានហើយវាពិបាកយល់វាអត់យល់អញ្ចឹងយើងអត់ខ្វល់ថា documentation ហ្នឹងនៅកន្លែងណាឲ្យធ្វើម៉េចឲ្យតាមាន software ហ្នឹងនៅក្នុង computer យើងគឺយើងប្រើកើតហើយតោះណាអញ្ចឹងអានេះវាវាប្រែងយើងអំពីរបៀប install node js ហ្នឹងទៅនេះ sudo app update sudo app install អា app នេះយើងដាក់ app get ក៏បាន app update ក៏បានដែរ sudo app install node js sudo app install npm ហើយតែនេះយើងមើល version node js យើង version ម៉ានៗទៅដល់នេះអញ្ចឹងអានឹងគឺយើងឲ្យតែវាត្រូវការ software អីគឺយើង install ឲ្យវាអូខេអញ្ចឹងបន្តមកទៀតចាប់ផ្ដើម install docker ម្ដងអញ្ចឹង docker ឧទាហរណ៍ថាខ្ញុំខ្ញុំចូលទៅមើលក្នុងអា website hyperledger នឹងមើលអត់សូវយល់ទេ chẳng pi để mở ở sau dốt đôi khi đấy đời xa tờ system dân thở ca, thở ca hyperly ở thở cá docker chẳng dân thương mấy dân đôi khi đấy dân đã máu install docker in Ubuntu, bình tú u đồ sổ buôn người ta tờ này enter máu click lên là nắng máu vì bây giờ lên này thà ta đầm bảy install docker nó cái thở thương mấy là sudo apt update sudo apt install lên nào này này tờ này តើច uh, uh, ឹងយើងអាខមមិនទាំងអស់ហ្នឹងខ្ញុំដូចតែគ្នាដែរឯដីសាននេះខ្ញុំអឺខ្ញុំមើលតាមនឹងហើយអញ្ចឹងទៅហើយខ្ញុំយកវាដាក់ក្នុងអារីតមីនេះតោះណាអញ្ចឹងដូចគ្នាតរ៉ែលឯងអញ្ចឹងដើម្បី install docker បានយើងត្រូវធ្វើម៉េចអឺនេះយើងត្រូវទីមួយយើង install អាពួកនេះសិនតោះណាយើង copy អាហ្នឹងមកហើយយើង paste ក្នុងនេះមកវា install ហើយយើងឃើញកន្លែងនេះ slash នេះមានន័យថាម៉េចមានដឹងឯងនេះ backslash នេះមានន័យថាម៉េចមានអ្នកឯងដឹងអត់ folder ແມ okay. oh, uh, ່ນទេ folder គឺ forward slash នេះណានេ so, ta, back ះ back slash នេះអញ네 right? nice? ្ចឹងយើងឃើញមាន sudo app gate យើងដាក់ forward back slash 1 app transport appts back slash 1 ca certificate back slash 1 curl back slash 1អញ្ចឹងសួរតើ back slash ហ្នឹងសុយគេចាប់មិនតមិនខ្លួនហ្នឹងដល់ថ្ងៃចាប់ត តើអញ្ចឹងអាហ្នឹងបានហៅថាដើម្បីចុះបន្ទាត់បានវាត្រូវដាក់អាហ្នឹងបានទៅពេលយើង copy ហើយយើងផាសទៅក្នុងនេះទៅអា terminal យើងស្គាល់តើណាតែបើសិនយើងអត់ចង់ចុះបន្ទាត់ទេក៏បានដែរមាននេះថា comment យើងគឺទៅໃສមកជួយវែងហ្មងអ៊ំថាថាឥឡូវគេ sudo apt get install ហើយវា install ឯគេវាមិនធ្វើការ install នេះ app transport បន្តមកទៀតឯគេទៀត https ហើយទៅយើងត្រូវដក clear មួយបានយើងត្រូវ install អា library ទី2នេះតើណា copy 1 path 1មកតទៅទៅហើយបានត្រូវកែ install library ទី3ឈ្មោះហ្នឹងទៅអញ្ចឹងទៅអូខេ copy មក path lain នេះមកអឺអត់មើលបង โอเคអញ្ចឹងបានន័យថាយើងអាហ្នឹងប្រៀបដូចជាយើងចង់ទៅសេខមមិនដែលចិត្តខមមិនមកជួយតែយើងចង់ចុចបន្តតែបើយើងអត់ចង់ចុចបន្តទេយើងត្រូវទៅសេវាមកជួយវិញចេះឲ្យ copy paste ដូចគ្នាហើយបើមិនដូច្នេះទេយើងចាប់អារម្មណ៍ខ្ញុំខាងលើមិញខ្ញុំបាន install ឲ្យមួយនេះហើយបងណាអញ្ចឹងបើមិនដូច្នេះទេក្នុង tutorial គេឲ្យ install វាម្ដងទៀតយើងចង់ install ក៏បានអត់ក៏បានដែរដោយសារយើង install វាឲ្យហើយបងណាអញ្ចឹងនេះយើងអាចលុបចោលបានបងណាតែបើយើង install ម្ដងទៀតក៏វានេះដែរវាលឿនទេតែមកផ្លែតព្រោះវាគិត ចឹងដើម្បី install docker បានគេអា docker ហ្នឹងក៏វាត្រូវការ prerequisite របស់វាមួយចំនួនដែរអឺខ្ញុំលុបប ني ចោលវិញអូខេអញ្ចឹងយើងមិនយើងនិយាយថាដើម្បី install hyperledger តើតើមាន git មាន curl មាន docker តើពេល docker នេះក៏វាដូចគ្នាដែរដល់ថ្ងៃដែលយើង install docker ហ្នឹងវាប្រាប់ថាបើចង់ install docker តើតើមានអីគេតើតើមាន app transport តើមាន ca certificate តើមាន gnu agent តើមាន software property common បាន install docker កើត តោះន so ask... value... so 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 េះអញ្ចឹងអា software មួយមួយហ្នឹងវាសិតតែមានអា prerequisite រៀងៗខ្លួនអញ្ចឹងមុននឹង install docker បានតោះទៅយើង install ទាំងអស់នេះអញ្ចឹងពេលយើង copy អាហ្នឹងមកហើយទៅយើងផាសកន្លែងនេះមកហើយ enter មកវា install ទាំងអស់ហ្នឹងឲ្យហើយតោះនេះខ្ញុំអត់ reinstall វាដោយសារមិនខ្ញុំម៉ោង7ផឹកហ្នឹងខ្ញុំមិន install ហើយកុំឲ្យខាតពេលយូរតោះទៅយើង install អា prerequisite របស់ docker ហ្នឹងហើយយើងត្រូវធ្វើមួយទៀតនេះយើងត្រូវ copy អាមួយជួរនេះមកផាសចូលក្នុងហ្នឹងអឺតែប៉ុណ្នេះសិនទេអូខេយើង copy អាហ្នឹងហើយយើងផាសក្នុងហ្នឹងមកពេលហ្នឹងគឺវាទៅ download អា docker ដែល curl នេះគឺជា software សម្រាប់ទៅ download software អាសុថាវា download ពីណាវា download ពី URL អញ្ចឹងវាឈ្មោះវាគឺ curl នេះអញ្ចឹង URL វាគឺនៅក្នុងនេះ download docker.com lain មួយ Ubuntu ហ្នឹងទៅអញ្ចឹងមានន័យថាវា download software docker សម្រាប់ operating system Ubuntu អូខេហើយអា command នេះគឺក្រុម website វាណែឲ្យអញ្ចឹងយើងត្រូវ copy តាមវាហើយធ្វើតាមវាទាំងអស់ copy ហើយផាសចូលក្នុងហ្នឹងមកអូខេ អឺ file មួយនេះចាំចាំរៀនចាប់ចាំខ្ញុំអាប់ឡូតចូល MS Teams បើមិននិយាយតាមអត៌ឬមួយក៏កាត់អត៌ឬមួយក៏ថែបអត៌អីចាំខ្ញុំអាប់ឡូតចូល MS Teams ឲ្យហើយក្រោយមកទៀតគឺយើងវាយ comment មួយនេះយើង enter អាហ្នឹងមកយើងដាក់ចូលក្នុង fingerprint មកវាគ្រាន់តែ show information ថាយើងបាន install ឬមួយក៏ update download មកឲ្យដល់គេអូខេហើយតទៅពេលយើង install អាហ្នឹងឲ្យយើងចាប់ផ្ដើមធ្វើអានេះម្ដងនេះ comment មកជួរនេះអញ្ចឹង comment មកជួរហ្នឹងគឺវាធ្វើឲ្យគេគឺវាចាប់ផ្ដើមបើយើងមើលបើយើងនៅចាំ app Uh, add app repository ដែលហ្នឹង URL វាប៉ុណ្ណេះហ្នឹងតើឥឡូវមានអ្នកគេនឹងចាំថា add app repository ហ្នឹងមានន័យថាម៉េចមានន័យចាំអម command line នោះហ៎ add repository ចូលក្នុងនេះរបស់វាមែនលោកគ្រូគឺថា add package ចូលក្នុងហ្នឹងហើយ add package ចូលទៅតែក្នុង Ubuntu ស្ទាន់នេះបានន័យថាដោយសារ Docker ហ្នឹងវាអត់មានឯង Ubuntu មិនមែនអ្នកបកកើតវាអញ្ចឹងដើម្បី install វាបានតរទៅ add repository វាសិនបាន install វាកើតតរនេះយើងឃើញកន្លែងនេះ sudo apt get install docker ce នេះអញ្ចឹងដើម្បី run command មួយនឹងបានតោះយើង add repository ចូលទៅក្នុងអា software package របស់យើងអា software application app source នោះនេះគេហៅ app source បើមិនយើង add អាហ្នឹងទេគឺយើង install នេះអត់ស្គាល់ទេនោះនេះមូលហេតុហ្នឹងឯងបានយើង run command មួយនេះអញ្ចឹង command មួយហ្នឹងធ្វើការ add a url មួយនេះឲ្យអាហ្នឹងឯងដែលវាមានអា software នេះ docker ce នេះនោះឯងតោះយើងអានេះ website វាគឺ download.docker.com/line/ យកទៅហ្នឹងទៅអូខេ តោះពេលយើង add តែមួយនឹងហើយពេលដែល add ហើយយើងត្រូវធ្វើម៉េចយើងត្រូវ update វាសិនតោះនេះ sudo apt get update បើយើងអត់ update ទេអា ubuntu បន្ទុះនឹងក៏វាអត់ស្គាល់អា repository ថ្មីថ្មីមួយនេះដែរអូខេអញ្ចឹងពេលដែលយើងដាក់អានឹងហើយយើងធ្វើការ update ubuntu យើងមកហើយពេលដែលយើង update ហើយគឺយើងអាច install software នឹងបានហើយអញ្ចឹងដើម្បីប្រើ docker បានគឺយើងត្រូវ install អីខ្លះគឺយើងត្រូវ install docker ce ហើយនឹងអា docker នេះ docker ce ហើយនឹង cli ហើយមួយទៀតគឺ Docker Compose តោះនេះវាត្រូវការកំសល់3របស់3យ៉ាងអឺហ្នឹងហើយអញ្ចឹងអា comment នេះខ្ញុំទៅសេតដែលតដែលណាបានន័យថាអាម្ជួរម្ជួរនេះហើយនឹងអាម្ជួរនេះគឺតដែលហ៎អញ្ចឹងយើងយើងចង់យើងអឺខ្ញុំខាត់តែនេះចោលខ្ញុំខ្ញុំមកដាក់លើនេះតែសាខ្ញុំទៅសេវាពីរដងអញ្ចឹងក្នុង tutorial គឺវាឲ្យយើងត install តមួយនេះហើយនឹងអាមួយនេះហើយណាមួយនេះហេតែតាមពិតទៅពេលយើងប្រើយើងត្រូវការមួយនេះទៀតនេះ ចឹងតើយើងត្រូវ install ឡាមួយនឹងដែរអញ្ចឹងយើងអាចដាក់វានៅកន្លែងនេះបានហើយយើងលុបអានេះចោលវិញអញ្ចឹងដើម្បីប្រើ Docker បានគឺយើងត្រូវការ software ត្រូវការ line ប៉ារី4 Docker CE Docker CLI docker.comphou ហើយនឹង a contain.io បើសិនជាយើង install បើប៉ុណ្្នឹងមានន័យថាភាគច្រើនវា install the latest version របស់យើងឲ្យនេះ docker ce នេះតោះតែបើសិនយើងចង់ install version ឧទាហរណ៍យើងអត់យើងអត់ចង់បាន the latest version ឯងយើងចង់បាន docker ce នេះ version ទៅតាមគេ recommend អាហ្នឹងវា recommend ផ្សេងអូខេឥឡូវចាំមើលខ្ញុំមើលមានមានកន្លែងណាដែលវាបញ្ជាក់ឲ្យដាក់ version ណត់ដូចជានៅក្នុង ចំណងឯនេះឧទាហរណ៍នៅក្នុងនេះគេប្រាប់ថាឲ្យយើង install Docker version 17.06ហ្នឹងទៅឬមុនក៏នៅក្នុងអានេះ version អានេះ Hyperledger 1.4ណាតទៅទៅ Hyperledger 2.2វាឲ្យយើង install Docker version ណាអាហ្នឹងយើងត្រូវធ្វើតាមវាហ្នឹងទៅតែបើសិនយើងដាក់ version ទេដូចក្នុងកណីនេះចឹងគឺវា install version ចំខរយហ្នឹងណាចឹងអាហ្នឹងអាស្រ័យលើយើងដែរបើសិនយើងឧទាហរណ៍ដាក់អា version ចំខរទៅវា error ឬមួយក៏មានបញ្ហាអីយើង remove វាចោលហើយយើង install version ទៅតាមគេ recommend ព្រោះពេលខ្លះ software វាវា conflict គ្នាចឹងណា ជាងក្នុងករណីនេះខ្ញុំ install version ចុងក្រោយហើយបើមិនយើងចង់ install version ផ្សេងផ្សេងវាមាននេះឥឡូវខ្ញុំ search ឲ្យយើងមើលមកតើឧទាហរណ៍ថាឥឡូវយើងចង់ install version មួយនេះចុះតើ Docker នឹងវាធ្វើមិនភ្លេចច្រើនឲ្យតែយើងអត់ចេះយើង search ទៅឧទាហរណ៍ថា install docker to ubuntu 1.4ហ្នឹងទៅ version ដាក់ version ខ្លៃនេះក៏បានតែដាក់មួយក្រោយក៏បានដែរ ងាក់មើលអូខេនេះអញ្ចឹងអានេះគឺ tutorial របស់ docker នេះយើងឃើញ docker.com ng នេះតោះហ្នឹងអញ្ចឹងបើសិនយើង install ធម្មតានេះ sudo apt get install docker ce docker ce cli contain អីហ្នឹងវា let us version នេះ ត ான េហើយបើសិនយើងចង់ install specific version គឺប្រើ command មួយនេះត ான េអញ្ចឹងបានគេថា install docker ce បើកបើកសញ្ញាស្មើមកហើយដាក់ version វាត ான េ version វានឹងគឺអានេះអឺណានេះហ្នឹងឯង version វានេះ18 18អីណានេះនេះត ான េអានោះបើសិនយើងចង់ install version អូខេពេលច្រើនយើងមើលតាម tutorial វាទៅ តោះទៅអានេះយើងចង់ install ប៉ុណ្ណឹងក៏បានអា latest version ក៏បានតោះទៅអា app catch medicine docker ce នេះគេគ្រាន់តែចង់ប្រាប់ថាតើនៅពេលដែលយើងដាក់អា app gate ទៅផ្សិត3មកតើយើងបាន download អាយុវបន្ទុះនោះវា link ទៅកាន់អា website docker ហ្នឹង link វាស្កော version ណាខ្លះជាងពីជ្រឿនគឺវាស្កောអា version នេះ version ទាំងអស់នេះពេលដែលយើង run អាហ្នឹងមកវាបង្ហាញពី version ដែលមាននៅក្នុង docker ទាំងអស់ដូចនេះខាងលើមិញ ដំណើរការបាត់ហើយដូចជា main website នោះសំស្ងាញ់ខ្ញុំបិទចោលបាត់ហើយអញ្ចឹងបានឲ្យថានៅពេលដែលយើងរ៉ាន់ command នេះនេះរ៉ាន់ command app catch medicine docker ce នឹងវានឹង list down all the version នេះតោះអានឹងគ្រាន់តែ command មួយនេះអត់ប្រយោជន៍ទេគ្រាន់តែវាបង្ហាញថាយើងមាន version ណាខ្លះតែបើយើងចង់ដាក់ប្រព័ន្ធនេះមកវា install ហៅឲ្យហ៎ហ៎ហើយបន្តមកទៀតអានេះគឺយើង start docker sudo system start docker ហើយមួយនេះ enable docker ហ្នឹងតើ ព okay. េលពេលដែលយើង install docker ហើយតើយើងត្រូវធ្វើអីទៀតអញ្ចឹងយើងយើងមើលណាយើង install cheat យើង install curl យើង install prerequisite របស់ docker ហើយយើង install docker ហើយហើយយើងអត់តន់បាន install hypervisor នោះគឺ سراউ នៅឯតែមុននឹងយើងយើងមុននឹងយើងតៃ install hypervisor យើងត្រូវធ្វើការមួយចំនួនមានន័យថាម៉េចយើងត្រូវ add user នឹងឲ្យវាចូលទៅក្នុងក្រុម docker ហើយឲ្យវាទៅក្នុងក្រុម sudoer ទៀតមានន័យថាបើមិនដូច្នេះទេ docker នឹងគឺវា ប្រើប្រាស់ process system ចរណាអញ្ចឹងដល់ពេលយើង run command docker មួយចំនួនតិចទៀតខាងក្រុមនេះយើងឃើញនែមាន docker pull docker tag docker សិសៗហ្នឹងដល់ពេលយើង run command ទាំងអស់ហ្នឹងតរតែយើង sudo បានឯថា super user បានយើងមានសិទ្ធធ្វើអា command ទាំងអស់ហ្នឹងបានតោះនែអញ្ចឹងដើម្បីធ្វើ command ទាំងអស់ហ្នឹងបានតរតែយើង add user របស់យើងណោះឲ្យវាចូលទៅក្នុងក្រុម docker ហើយវាមានសិទ្ធធ្វើបានដែរអូខេអញ្ចឹងគឺគេប្រើ command មួយនេះបើសិនជាយើងចង់ដឹងបើសិនជាអ្នកគេប្រើប្រើ ubuntu យើងអាចវាយនេះ who am i នេះតោះនែសួរថា who am i ហ្នឹងយើងជាអីគេ អញ្ចឹងឧទាហរណ៍ក្នុងករណីនេះខ្ញុំវាយ whoami កន្លែងនេះខ្ញុំឃើញកន្លែងហ្នឹង system admin តែតាមពិតដបងឡើងមិនមែន system admin ទេដបងឡើងគឺ root ទេអត់ទេអាហ្នឹងគឺយកយើងដឹងថាតើយើងជា user មួយណាឬមួយក៏យើងប្រើ echo $user នេះក៏បានហើយវាប្រាប់ថាតើយើង user មួយណាអត់ទេ user system admin នេះអញ្ចឹង command មួយជួរនេះមានន័យថា sudo user mode add ជាហ្នឹងគឺយើង add user ប្រើយើងហ្នឹងនេះអា user ធំនេះគឺគឺអាមួយនេះគឺអា system admin នេះដោយសារ user ខ្ញុំឈ្មោះថា system admin អញ្ចឹងពេលយើង run command មួយ <laughs> នឹង sudo user mode -a -g docker user ហ្នឹងបានន័យថាយើង add user ណោះឲ្យវាចូលទៅក្នុងក្រុម docker ហើយវាមានសិទ្ធិធំក្នុងការ run command docker ដែលយើងនឹងត្រូវ run នៅពេលខាងមុខនេះអូខេតាឥឡូវមកដល់ចំណុចហ្នឹងមានសំណួរអត់អញ្ចឹងឥឡូវយើងបានអាក្នុងករណីនេះគឺគេហៅ prerequisite ហ្នឹងមានន័យថាធ្វើការរៀបចំ computer យើងមុននឹងយើងធ្វើចាប់ផ្ដើមធ្វើ install software អីមួយអញ្ចឹងយើង install cheat install curl install prerequisite ផង docker ហើយយើងបានធ្វើការ install docker ដោយការ add repository ពវាហើយយើងធ្វើការ update docker ទាំងអស់ហ្នឹងហើយអូខេហើយបន្តមកទៀតយើងចាប់ប្រាំ start docker ហើយហើយហួយតើយើង add user យើងហ្នឹងឲ្យខ្លាយទៅជាក្រុម docker ហ្នឹងដើម្បីប្រើប្រាស់ command docker បានតោះមានអីឆ្ងល់អត់មរហំដល់ប៉ុណ្ណឹងមានសំណួរហេ question hmm. question មានសំណួរទេ Yes no okay យល់ទេតោះអ្នកយល់ដាក់ yes អ្នកអត់យល់ដាក់ no មាន yes ហៀងតទៀតមាន no បើយល់ឡើងវិញ OK វិញសេងហ្គេសសីហាយេសសំពងណូតោះអ្នកផ្សេងតើមាន3អ្នកហ្នឹងចង់ដឹងថាយេសហ្មងណូហ្មងបាទលោកគ្រូខ្ញុំសុំសុំអអាពួកມັນហ្នឹងយើងសរសេរវាដើម្បីដ াউন ផេករបស់ Docker និងអា Hyperledger នឹងដើម្បីប្រើប្រាស់ចូលអអាការប្រើប្រាស់វាហ្នឹងយើងប្រើនៅមិនពេញលោកគ្រូហ្នឹងតោះយើង install ឲ្យបន្តយើងប្រើកើតតោះអាប្រើហ្នឹងនៅខាងក្រមទៀតនេះ មកក plush comment វាតោះណាយើងតําអានិយាយចាំពីពីលើលហូតមកដល់កន្លែងដែលខ្ញុំបញ្យល់ចប់ហ្មងហ្នឹងមានន័យថាម៉េចមានន័យថាយើងចាប់ដំ install package ដែល hyperledger ត្រូវការឲ្យយើងបាន install package ដៃ docker ត្រូវការឲ្យបន្ទាប់មកនេះយើងបាន install docker ឲ្យហើយយើងបាន add user យើងចូលទៅក្នុង docker ហើយហេតុអីបានយើងត្រូវការ docker ដោយសារតែដូចខ្ញុំបញ្យល់អញ្ចឹង docker វាគឺជា software មួយដែលយើងឲ្យឈ្មោះថា container មានន័យថាបើសិនជាខ្ញុំឧទាហរណ៍ថាឥឡូវខ្ញុំ install hyperledger នៅក្នុង computer ខ្ញុំ កុំព្យូទ័រខ្ញុំ version ហ្នឹងយូបន្ទੂ 10 18.04សម្រាប់ប្រចេកខ្ញុំធ្វើហើយហើយ school management system រួមជាមួយក៏ e-commerce មិននេះធ្វើហើយតោះទៅខ្ញុំធ្វើហើយខ្ញុំ copy ប្រចេកខ្ញុំយកទៅ install ក្នុងកុំព្យូទ័ររបស់យើងសម្រាប់កុំព្យូទ័ររបស់យើង Windows រួមមួយក៏យូបន្ទੂដែរតែ version 20.04តោះណាអញ្ចឹងទៅគឺមាននឹង error ហ្មង error នេះ error នោះរាប់មិនអស់ឯងតោះណាអញ្ចឹងដើម្បីជៀសវាងអាការ install រួមមួយក៏ software និយាយចាំគឺ software version រួមក៏ library version ហ្នឹងគឺគេបាន បកកើត software មួយយ៉ាងដែលឲ្យឈ្មោះថា container ហ្នឹង software container ហ្នឹងដែលមានឈ្មោះថា docker ហ្នឹងអញ្ចឹងមានន័យថាម៉េចនៅពេលដែលខ្ញុំបង្កើត project មួយហ្នឹង project ខ្ញុំហ្នឹងគឺຕົកនៅក្នុង docker ទាំងអស់អញ្ចឹងបើសិនយើងទៅមើលមីឯង docker ហ្នឹងបានន័យថា docker ហ្នឹងវាបង្កើតទីមួយគឺ image image file ដូចយើងយើង install យូបន្ទុះនៅក្នុងអា virtual machine ហ្នឹងអញ្ចឹងវាបង្កើត image file ហើយបានពេលដែលវា run គឺវាបង្កើត container មួយហើយវាដាក់ image ហ្នឹងចូលទៅក្នុង container ហ្នឹងដើម្បី run ហើយក្នុង image ហ្នឹងគឺជាអីគេគឺជា definition មានន័យថា Hyperledger ខ្ញុំខ្ញុំប្រើ version ឯគេ1.0.4តោះណាតោះទៅ Docker ខ្ញុំខ្ញុំប្រើ version អី Node JS ខ្ញុំខ្ញុំប្រើ version ប្រហែលតោះណាចិត្តខ្ញុំឬមួយក៏ស្័យស្័យខ្ញុំប្រើ version ប្រហែលគឺយើង define នៅក្នុង Docker ហ្នឹងទាំងអស់តោះទៅថ្ងៃក្រោយនៅពេលដែលខ្ញុំធ្វើ project ហ្នឹងហើយពេលដែលយើងចង់យកទៅ run ក្នុង computer យើងយើងអត់ run អត់ install អីម្ដងឡើងវិញដោយដូចខ្ញុំ install ថ្ងៃហ្នឹងឯងគឺយើងយក file Docker ហ្នឹងទៅយកទៅ run ដើរប្រហើយយល់ទេយើងអត់ចាំបាច់ទៅ install អឺអីគេ យើងអត់ចាំបាច់ត្រូវ install ជីតឡើងវិញ curl ឡើងវិញឬមួយក៏ស្អីស្អីគឺយើងយក docker ហ្នឹងយកទៅ run ហ្មងយកអត់អញ្ចឹងលះមកដល់ចំណុចនេះបានន័យថាយើងតំ install docker ហើយយើងអត់ត້ອງបាន install hyperledger ណាយើងតំ install docker ហើយគឺ docker ហ្នឹងទូនទីវាដើម្បីទៅ run អា hyperledger ហ្នឹងអូខេតន់ខ្ញុំសុំសូមមួយទៀតនៅពេលដែលយើងធ្វើអញ្ចឹងឲ្យរយៈពេល run នៃ docker ហ្នឹងអាចយូរអត់ docker run ហ្នឹង យើងទៅតាម software អញ្ចឹងបើសិនតាមខ្ញុំរ៉ាន់ផឹកមិញវាអាចចំណាយពេលដូចថាក្រំ5នាទីមូលហេតុអីគឺវាធ្វើការដូចយើង install យូបន្ទុះនៅក្នុង VMware អញ្ចឹងអាពេលយើង install យូបន្ទុះនៅក្នុង VMware ហ្នឹងចំណាយពេលប្រមាណគឺអាពេលយើង install Docker ហ្នឹងគឺចំណាយពេលប្រហែលហ្នឹងគំតែវាអាចតិចជាងហើយវាអត់យូរដោយអាយូបន្ទុះទេតែនេះគំតែក៏វាមិនភ្លាមភ្លាមដែរវាអាចក្រំ5នាទី2 3នាទីអញ្ចឹងទៅតោះនេះអាស្រ័យទៅលើថាតើ Docker image ហ្នឹងធំប៉ុណ្ណា ដោយថាបើសិនជា software នឹងទូយតែមកផ្លែតែបើ software នឹងច្រើនវាអាចយូអូខេព្រោះអីនៅពេលដែលយើងចាប់ដំណើរការ run docker នឹងគឺវាធ្វើការ install អានេះគ្រាន់តែវាធ្វើការ install ដោយយើង install ហ្នឹងវាធ្វើការ install cheat វាធ្វើការ install curl វាធ្វើការ install អាអស់នេះគ្រាន់តែអារបបទាំងអស់ហ្នឹងគឺវាទៅໃສក្នុង Docker ហើយហើយអញ្ចឹងពេលដែលយើង run command docker នឹងវាទៅ install អា software ហ្នឹងយើងអង្គុយចាំវាដោយសារអញ្ចឹងព្រោះណាយើងអង្គុយចាំវារហូតយូរដោយសារវាត្រូវការ install software អស់ហ្នឹងតែយើងមិនបាច់ចាំទៅ install ខ្លួនយើងទេគឺ file we define ក្នុង file អញ្ចឹង we install ឲ្យយើងតាមតម្រៅតើណាយើងមិនបាច់ចាំតើអង្គុយ install ខ្លួនឯងម្ដងមួយម្ដងមួយតោះតិចទៀតតិចទៀតចុះដឹងថាកន្លែង command prompt ដល់ไงអូខេតោះឥឡូវខ្ញុំតតិចទៀតចុះតចូលដល់ឥឡូវយើង install docker ហើយយើងចាប់ផ្ដើម install hyperledger ម្ដងអញ្ចឹងដើម្បី install hyperledger បានយើងត្រូវ run command មួយនេះអូខេ run command មួយហ្នឹង ខលតើឯងខលមានន័យថាវាត្រូវដោនឡូត software ហ្នឹងមកអញ្ចឹងអា hyperledger ហ្នឹងគឺគេຕົកនៅក្នុង software មួយឈ្មោះថ <|so|> ា bitly ហើយ 2y s b o f នេ <tune> ះតោះណាយើងចង់ទៅដោនឡូតពីណាក៏បានដែរពី GitHub ក៏បានពីអីក៏បានដែរដល់ពេលមានមនុស្សម្នាក់យកអា file ហ្នឹងទៅຕົកនៅក្នុងកន្លែងហ្នឹងហើយអញ្ចឹងយើងទៅដោនឡូតពីហ្នឹងមកក៏បានហើយតោះដល់ពេលអាមួយនេះគឺគ្រាន់តែ define ថាតើយើងចង់បាន version មួយណាអូខេក្នុងករណីខ្ញុំខ្ញុំយកមកប្រើគឺ version 1.4.0នេះហើយដល់អា tutorial ហ្មងហ្នឹងវាមាន1.4.9អញ្ចឹង copy ហើយបើតើយើងផាសនៅក្នុងនេះមកហើយពេលដែលយើង enter poke មកវាប 3G... ានអីគេរបស់ដែលវាបានមកគឺវាទៅ download ពេលដែលយើង why ប៉ុណ្ណឹងភ្លាមគឺយើងបានអា folder មួយនេះចាំមើលខ្ញុំបើកនេះខ្ញុំបើកនេះ CD Hyperledger នេះចាំពេលដែលយើង why command មួយមិញមកគឺវាបាន folder មួយនេះមកហ្មងនេះ folder fabric sample នេះអត់ទេ ចឹងខ្ញុំខ្ញុំនិយាយឡើងវិញក្រោយលើយើងអត់តនៅពេលដែលខ្ញុំវាយ comment ប្របនេះ curl ហែអានេះហែអានេះខ្ញុំខ្ញុំ copy អាហ្នឹងខ្ញុំ pass ក្នុង terminal គ្រាន់តែ pass pow គឺវាចាប់ផ្ដើម download software របស់ hyperledger មកដែល software ហ្នឹងវាຕົកក្នុង folder មួយឈ្មោះថា fabric example អូខេបន្ទាប់ពីយើងចូលទៅក្នុងហ្នឹងឃើញអីខ្លះ fabric example ហ្នឹង enter មកស្អីក៏មានដែរអត់ទេវាមានអីគេវាមាន អា chain code នេះគឺ smart contract ហ្នឹងហើយតទៅអា commercial paper នេះវាគឺជា application មួយដើម្បីយកមក demo ឲ្យយើងមើលទៅតទៅអា chain code នេះបានន័យថារក software ដែលតេតតងមួយ backend គឺវាទៅក្នុងនេះទាំងអស់តទៅអា fabk នេះគឺជា application មួយដែរតេតតងមួយការលក់ឡានតន្តនៃការកម្ង់ឡានការលក់ឡានតទៅអា first network នេះតេតតងមួយ hyper ledger មួយដែលមានឈ្មោះថា first network អូខេយើងចង់ដាក់ឈ្មោះមួយក៏បានដែរហើយក្នុងហ្នឹងវាមាន basic network ទៀតនេះវាមាន basic network វាមានឈ្មោះ first network បើមិនជាយើង download version 2.2វាមានឈ្មោះទៀតគឺ test network តោះねហើយហ្វូវទៅវាមាន script មានអីហ្នឹងទៅអញ្ចឹងបានគេថា comment មកជួមិញហ្នឹងគឺធ្វើការ download hyperledger មកតោះねគ្រាន់តែ download ហ្នឹងណាយើងអត់ដល់បាន install អត់បាន run ណាយើងគ្រាន់តែ download ទេអូខេបន្តមកទៀតពេលដែលយើង download ប៉ុណ្្នឹងហើយបាទ version 1.4នេះវាត្រូវការ fabric tool នេះវាត្រូវការ software មួយទៀតឈ្មោះថា fabric tool អញ្ចឹងយើងត្រូវ download ដល់ពីរហ្នឹងមកទេដើម្បីប្រើ comment មួយនេះ docker pull fabric ហើយហ្នឹង docker tech hyperledger នេះ enter ប៉ុណ្្នឹងមកគឺវា download ដល់ពីរហ្នឹងមកឲ្យយើងហើយអូខេតោះ លោកគ្រូទំទួលមួយមិញឥឡូវ fabric sample ហ្នឹងគ្រូដោនឡូតតាម website ណាណាអា sample នេះហ៎បាទនេះយើង run command មួយនេះអឺ command ហ្នឹងយើងបានពីណាមកខ្ញុំរត់ command ហ្នឹងយើងនៅក្នុង tutorial តោះនេះ tutorial 1.4វាប្រែបហ៎តែបើយើង2.2.2ប្រហែលអត់មានអាហ្នឹងហ៎ខ្ញុំ tutorial 1.4ដែរលោកគ្រូហ្នឹងយើងយើងបាយប៉ុណ្ណឹងបានហៅថា curl ដក stooth sl thumb ទៅ https://bit.ly ហើយនឹង ply ឥឡូវយើងអត់តរនិងសអណាហ៎ខ្ញុំកំពុងរក online install គ្រូណាឥឡូវឥឡូវកាត់អាមួយហ្នឹងសិនណាហើយកុំតរណារ៉ាន់ចាំ share screen មករ៉ាន់ឲ្យគេមើលថាវាមានរូបរាងបែបម៉េចបាទឥឡូវយើងយើងកាត់អាហ្នឹងមកហើយហួយទៅចាំកាត់ហើយកុំតរអាចចុច enter ចាំ share screen ឲ្យមើលទាំងអស់គ្នាថាវាធ្វើម៉េចបាទហ្នឹងហើយឥឡូវកាត់ឲ្យហើយកាត់ហើយប្រាប់ផងបាទ អឺអ៊ីមែលគ្រាន់តែយើងដាក់នៅក្នុងអា file ឲ្យយើងធ្វើប្រកាសថ្មីមែនគ្រាន់តែដាក់ហ្នឹងហើយដាក់ក្នុង folder បង្ការថ្មីគឺវានឹង download អាអាអា site គេអា sample fabric sample ហ្នឹងចូលទៅក្នុង folder ដែលយើងបង្ការថ្មីហ្នឹងហើយបាទអូខេបើកាត់ហើយខ្ញុំខ្ញុំ end screen ខ្ញុំចោលយើងសេអា screen យើងម្ដងត້ອງឲ្យលោកគ្រូតោះគ្រូខ្ញុំໃសវិញ view ដែរ2 តាមពិតបើសិនជាយើងខ្ជិលវាយយើងទៅយើងយើង search ក្នុង internet ក៏លឿនដែរយើងវាយអីគេはい install hyperledger 1.4.0ទៅយើងអាចឃើញ command ហ្នឹងហើយមិនទៅចុះហើយគូហ្នឹងហើយ1.4.0 1.4.0 - clear មួយទៀត0.4.14 4

but in flow បន្ត <s ikst> ិចហ្នឹង <bumpedí> ហ <suk> ើយអត់អីហ anyway ើយស <suk> ាអេនធើមកបាទខ្ញុំပြូវរូវលូតហ្នឹងហើយវាលូត full screen សិនមកបាទតែប៉ណ្ណឹងក៏បានហើយអេនធើបន្តកើតកុំវិលនៅ flow នៅ slow បាទជាងអាហ្នឹងគឺយើងចាប់ទាញអា folder hyperledger fabric ដូចយើង download learn khoang ពី GitHub មកអញ្ចឹងជាងអានេះដូចគ្នាមានន័យថាពេលយើងវាយ comment curl ហ្នឹងគឺវា download អា folder hyperledger ទាំងមូលដាក់ចូលក្នុង computer របស់យើងហើយពេលយើង download ហើយបានយើងចាប់ប្រើបាន បាទប yeah. ិទកឬវា slow uh, euh. ហ្នឹងហើយធ្វើមិនអោយត enter ឃើញវា load មកបន្តិចក៏បានហើយចាំ end screen វិញបាទព្រោះយ៉ានេះវាស៊ីពេលមកសោះដែរបានន័យថាពេលវា download folder ហ្នឹងមកវាស៊ីពេលមកសោះដែរបាទអូខេឥឡូវចាំមើលអោយតបាត់ slow enter មកគឺដាក់ថាអឺមានយើងចុចបន្តទេវាមានអីចុចបន្តទេអស់ផងគុំនៅ menu line អ្នក Okay. สงสัยอาทิตย์ curl ssl with เอ่อนูอ่ะบาสนูนั่นไงอันนี้មិនមានប្រប្លេននេះមើលខ្ញុំមើលផងខ្ញុំមកផ្លេតសិនចាំផ្លេតបាទខដ

4.4គ្រូឥឡូវឥឡូវឥឡូវចូលចូលក្នុង Google មួយហើយយើងវាយ install ubuntu ឬមួយក៏មិនចាំអីអសទេយើង copy អាមិនយកយើងចូលទៅតាម terminal យើងមិនមកនោះ copy អា pvsb0fe នោះឬមួយក៏ copy ទាំងទាំង URL ទាំងមូលហ្នឹងក៏បានដែរហ្នឹងហើយហើយផាសចូលក្នុង Google ទៅបាទ ពួកយើងចង់ហោះមើល comment វាផាសក្នុង Google Google អាផាហ្នឹងចេញមកអានេះហើយផាសក្នុង Google វិញលុបលុប https ចោលក៏បានដែរព្រោះអាហ្នឹងវាព្រឹកដូចជាយើងបើក website ចឹងលុប https ចោលអូលុប https ចោលហើយលុបអា slash ចោលហ្នឹងហើយអូខេហ្នឹងហើយ click លើហ្នឹងមកអានេះវាដាក់ networking អ oh really? <owners haha> ោមើលអត់ដៃ working អូចុះក្រោមមើលបើចាំមើលខ្ញុំ search មើលសិនហើយចាំខ្ញុំប្រាប់យើងថានៅដំណាសួរ install hyperledger 1.4 Text zone. ហេតោះឥឡូវយើងយើងចូលក្នុង documentation Hyperledger មកវាយ Hyperledger 1.4មិញហ្នឹងហើយហើយយើងចូលទៅកន្លែងនោះ install sample binary docker image នេះនេះ click លើអាអសនេះហ្នឹងហើយកន្លែងហ្នឹងហី click លើហ្នឹងហ្នឹងហើយ click លើហ្នឹងមកហើយបន្ទាប់ទៀតអូសចុះក្រោមមកអូសចុះក្រោមតិច អូចាខ្ញុំទ <expands> ៀតនោះយើងឃ <tr Buzz> ើញ <kização> អានោះហ្នឹងไอเคิลហ្នឹង1.4ហ្នឹងហាយយើង copy អាហ្នឹងមកហើយយើងផាសចូលក្នុង computer យើងហ៎តែយើងដូរសាដូវាដាក់ឲ្យលើវិញមកដូរវាដាក់1.4វិញមកបាទទៅអានេះតដដែលតែខ្ញុំគ្រាន់លុបតែគាត់ហ្នឹងហើយហើយយើងផាមកជួមិញមកហ្នឹងហើយហើយលុបចោលទាំងលុបចោលលុបចោលអានោះទៅលុបចោលខើល1 ហើយនឹងអឺអស់ mong នឹងចូលតាមពតដូចជាអេសអេសនោះវ uh> ាមាន3 3 2ទៀតណាខ្ញុំគ្រត់ថាមាន prime ក angka នោះឲ្យ copy ប៉ុណ្្នឹងមកអានោះហ្នឹងហើយបើសិនយើង enter យើងយើងយកឲ្យ version 1.4.9ណានោះហើយនេះឃើញវាចាប់ផ្ដើម clone នេះនេះអូខេ clone នេះហ៎ចឹងពេលដែលយើង clone មកវាបាន folder មួយឈ្មោះថា fabric example នោះហើយឃើញអត់បាទ โอเคហ្នឹងហើយអាហ្នឹងបើសិនយើងអានេះ1.4.9តាមពិតទៅយើងនេះដូចជាមានថែមអាត្រៃត្រៃ2ទៀតនោះតែបើ version 1.4អត់មានថែមហ្មងអានេះវាថែមទៅដែរអូខេឥឡូវ copy version ណាក៏បានដែរតោះឥឡូវយើង end screen វិញមកអានោះគឺ download ហើយពេលយើងធ្វើអាហ្នឹងចាប់គឺវាបាន folder មួយនឹងទាំងមូលមកហើយអូខេ end screen មកខ្ញុំ share screen វិញយ៉ាងไงអូខេអញ្ចឹងពេលពេលដែលយើង download អានឹងចាប់គឺវាបាន folder អាអាដៃខ្ញុំបើកនៅក្នុងនេះហ្នឹងគ្នាគឺ fabric sample នេះអត់តើល្គចូលកັນមួយល្គខ្ញុំច្រឡំ install 2.2គ្រូប្រសេសវាដូចតែគ្នាតែល្គអើយគ្នាហ្នឹងមានអីគ្រាន់ដល់ខ្ញុំនិយាយមិនអញ្ចឹងពេលដែលយើង install 2.2អាចមាន first network នេះទេអាចមាន basic network នេះទេវាមានតែ test net តើដូច្នេះបានន័យថារាល់ពេលដែលយើងចាប់ដើមធ្វើសិចៗមួយគឺយើងត្រូវមើល tutorial ផា2.2ហ្នឹងអូខេ តែបើសិនជាយើង install 1.4គឺយើងមើល tutorial របស់1.4អញ្ចឹងវាវាមាន documentation របស់វាយើងចូលទៅមើល website ទៅវាមានហើយនេះអូខេអា1.4 1.4 tutorial វាគឺនៅឡើយនឹងនេះយើងមើល tutorial វាទៅនេះអូខេវាមាន first net អីគេនេះវាមាន first application paper network first network តោះទៅពេលយើងចូលអា2.2វាមាន tutorial របស់វាអញ្ចឹង season លើយើងឲ្យយើងមើលយើងធ្វើអាណាយើងមើល tutorial របស់មួយហ្នឹងហើយ ចឹងមិនមែនបានន័យថាឲ្យតែខ្ញុំប៉ារៀនមក0.4យើងចេះតែ0.4មែនទេអ្វីដែលខ្ញុំប៉ារៀនថ្ងៃហ្នឹងគឺយើងចង់ឲ្យយើងដឹងថាទៅបើជាវាអាប់ដេតដល់ version ណាក៏ដោយក៏យើងចេះដេញដេញតាមវាដែរអត់ទេអ្វីដែលយើងត្រូវធ្វើគឺវាសួរឲ្យយើង install អីខ្លះអំពី requirement ហ្នឹងយើងធ្វើតាមវាទៅបន្តមកទៀតបើយើងធ្វើចាប់ហើយយើងត្រូវ install អា software មួយហ្នឹងវានៅកន្លែងណាយើងធ្វើតាមវាទៅធ្វើតាមវារហូតទៅគឺវាឲ្យយើងធ្វើតាម tutorial វាទៅគឺវាប៉ារៀនយើងហើយអូខេតោះឥឡូវយើងយើងតទៀតនឹងឲ្យទៅ den khan got permission deny របស់ខ្ញុំអឺ permission deny ដោយសារតែ docker យើងប្រហែលជាយើងអត់តន់នេះដូចខ្ញុំនិយាយមិញអញ្ចឹង docker យើងយើងអត់តន់ add វាចូលនេះយើងផ្លេកបាយ command មួយនេះផ្លេកដាក់ចូលហ្នឹងហើយមានន័យថា docker យើងមានហើយហើយគំតែ user យើងអត់តន់មានសិទ្ធប្រើ software មួយហ្នឹងឯងតន់ណាព្រោះអី software docker ហ្នឹងវាត្រូវការបង្កើត file system វាត្រូវការធ្វើរឿង system មួយចំនួនអញ្ចឹងបើយើងមិនមែនជា admin ឬក៏ super user ទេយើងអត់មានសិទ្ធធ្វើរឿងហ្នឹងឯង តោះអញ្ចឹងពេលយើងចាប់ផ្ដើម download ធ្វើសិសិរបស់នេះមកដល់ចំណុច1ដែលវាត្រូវការ create folder create file នៅក្នុង file system គឺ error ភ្លាមតែម្ដងតោះនេះ permission deny អញ្ចឹងយើងត្រូវធ្វើឲ្យមួយនេះ sudo user mode -a -g docker ហើយនឹង $user $user នឹងគឺយើងដោយផងខ្ញុំមិញ system admin អញ្ចឹងយើង enter ឲ្យមួយហ្នឹងមកគឺគឺវាហើយយើងយើង install អាហ្នឹងហើយយើងធ្វើអានេះឡើងវិញមកលែងអីហើយអូខេ ចាស់ហ្នឹងគឺ error ដែលថា user យើងអត់ទាន់ចូលទៅក្នុង docker ហើយវាមិនទាន់ជា super user តោះពេលយើងធ្វើអាហ្នឹងមកហើយហួយទៅយើង install API <laughs> នេះទៀតមកដែលថាពេល run អា1.4ហ្នឹងវាត្រូវការ fabric tool តែ2.2ខ្ញុំតែថាវាត្រូវការអត់ទេតែបើ1.4វាត្រូវការមួយនេះអញ្ចឹងយើងធ្វើ install API <laughs> នេះទៀតហើយតដែល comment ទាំងអស់នេះខ្ញុំនឹងដាក់នៅក្នុង MST មកយើងតោះនេះបានន័យថាយើង run ទៅតាមខ្ញុំពីលើដល់ក្រោមហ្នឹងមកគឺដឹងតែវាដើរហើយអូខេតោះពេលយើង run មកដល់កន្លែងហ្នឹងចាប់ប៉ុណ្្នឹងមានន័យថាយើងចាប់ដើម download fabric ហើយហើយគំតែយើងអត់តានបាន run vE តតនេះដើម្បី run vE បានគឺយើងប្រើ command ខាងក្រោមនេះអញ្ចឹងឧទាហរណ៍ថាឥឡូវយើងចង់ run first network ឬមួយក៏ basic network តនេះនៅក្នុង first network ឬមួយក៏ basic network ហ្នឹងវាបានតសេ script ឲ្យយើងហើយ script ហ្នឹងឈ្មោះថានេះ vyf n ហ្នឹងមានន័យថា build your first network ឬម so ួយក៏ start នេះអូខេឥឡូវយើងចូលទៅមើលនៅក្នុងនេះឃើញហើយចូលទៅមើលក្នុងក្នុង terminal โอเคអញ្ចឹងពេលដែលយើង ls មកយើងឃើញនេះវាមាន first network មួយហើយនឹងវាមាន basic network មួយអាហ្នឹងគឺជា hyperledger fabric network ឯងដែលយើងឃើញហុកមានក្រុម4ក្រុមហ៊ុនមានអីមិនហ្នឹងគឺនៅក្នុងហ្នឹងរ៉ៃរបស់យើង install អា version 2.2វាច្បាស់ជិមាន test network អូខេឥឡូវខ្ញុំចូលទៅអា first network cd first network ពេលខ្ញុំចូលក្នុងហ្នឹងខ្ញុំ ls មកយើងឃើញមានអានេះព្រស្គ្រីបអឺខ្ញុំធ្វើអាអី super អ uh, ា suppose user uh, uh, mod okay, uh, cái... r i ហ្នឹងហើយតែដល់ទៅពេលខ្ញុំរันម្ដងទៀតវាដាក់តើកត់ permission denied ដែរអូខេឥឡូវយើងសាកໄວអានេះមួយទៀតអឺស្អីគេសាកໄວអានេះមើល su -$នៃ user តែមុនមុននឹងយើងវាយអាហ្នឹងយើងវាយអានេះសិនវាយ hu mi មើលចេញគេនេះ hu mi

ហ <m vanity> ើយវាមិនថាវងរ៉ាន់រត់ទេអមនៅត្រឡប់ទៅ home home វិញបងប្អូនហ្នឹងហើយអឺវាត្រឡប់ទៅ home folder យ <mint Undga> ah, uh. -hmm. ើងចូលមកកੰណណាន uh. េះមកយើងចូលមកកੰណណា folder យើងបង្កើតមកអា command មួយនេះមានន័យថាយើង change change user ព្រោះឯដីសឯដែរតែជួនកាល user យើងវាអត់មានសិទ្ធិមានសិទ្ធិជា sudoer មិនហ្នឹងអញ្ចឹងអា whoami នេះយើងទូបីយើងនៅ user តใดក៏ដោយ command មួយនេះគឺវាចង់ចូលទៅកੰណ user មួយនេះហើយវាចូលជាលក្ខណៈ super user អត់ទេតទៅពេលវាចូលទៅដល់ home directory យើង cd ទៅអាកន្លែង folder ដែលយើងបង្កើតមិនហ្នឹងហើយនឹងរាន់ command នឹងភាសាទៀតមក ទៀតណា command មួយនេះមិនសាមិនសាមិនសាទៀតនេះអូខេប៉ណ្ណឹងមកបើសិនមានបញ្ហាភាគច្រើនគឺតែកតងមួយអា user ហ្នឹងឯងយើងចូលទៅមើល user ទៅអូខេតោះឥឡូវសល់កន្លះម៉ោងទៀតដើម្បីកុំឲ្យខាត់ពេលយើងចូលอันនេះវិញអឺហ្នឹងឯងខ្ញុំចូលទៅ terminal តោះឥឡូវមកដល់ចំណុចនេះតាំងនៅមានន័យថានៅពេលដែលយើង run command មាញ់ហើយវា download អា sam fabric sample នេះខ្ញុំឲ្យមើលម្ដងទៀត នេះ fabric example ហ្នឹងគឺវាមាន folder ដែលជា project របស់ hyperledger ហ្នឹងតាំងមូលវាមានតាំង example ចឹងឲ្យតែយើងឃើញថា commercial paper fabcar ឬមួយក៏ paper net អីហ្នឹងអាហ្នឹងគឺសិតតែជាជា project តោះណាតោះទៅអា network hyperledger network នៅណាខ្លះនេះនៅវិញនៅអា first network នៅណា basic network អីនេះអូខេហើយរាល់ command ទាំងអស់វានៅក្នុងអា bin នេះឧទាហរណ៍ថា command ដែលវាធ្វើការប្រើខ្ញុំ cd ចូលក្នុង bin យើង ls មើលមកនេះគឺសិតតែជា command ដែលវាធ្វើការប្រើហើយតោះណាវាធ្វើការប្រើ crypto chain អីណាណាហ្នឹងគឺនៅក្នុងនឹងទាំងអស់ โอเคឥឡូវខ្ញុំចូលទៅក្នុង first network first network នេះអញ្ចឹង first network ហ្នឹងវាមាន command 2គឺនេះ command នេះគឺ b y fn ហ្នឹងគឺ build your first network តទៅទៅអានេះគឺ n your first network អញ្ចឹងពីរ command ហ្នឹងគឺដើម្បីអីដើម្បី run network របស់យើងអញ្ចឹងខ្ញុំឧទាហរណ៍ខ្ញុំចុច/ byfn.sh នៅពេលដែលយើងវាយប៉ុណ្្នឹងមកគឺវា run អា hyperledger fabric network ហ្នឹងហ្មងតោះណាហើយបើសិនជា អានេះមានអីថ្មិចមានន័យថាពួក hyperledger ហ្នឹងបានទៅសេកូតឲ្យយើងហើយហើយការងាររបស់យើងអត់មានធ្វើអីធ្វើអីទាំងអស់គ្រាន់តែអីគេគ្រាន់តែវាយ comment មួយនឹងដើម្បីទៅ run ទេគំតែបើសិនយើងចង់ស្វែងយល់អំពី system ហ្នឹងឲ្យកាន់តែច្បាស់តរូតែយើងធ្វើមិនខ្មិចយើងចូលទៅមើល file មួយហ្នឹងឧទាហរណ៍ថា sudo g edit នៃអា file b y នេះសួរថាតើក្នុងហ្នឹងគេទៅសេអីខ្លះអាហ្នឹងបើសិនយើងជា developer តទៅពេលយើងចូលទៅមើលទៅយើងឃើញគេធ្វើការ export គេធ្វើការទៅសេកូតមួយចំនួន ហើយបន្តមកទៀតគឺវាមាន function មានអីទៅដល់នេះអានឹងបើសិនយើងអ្នក developer តោះយើងចូលទៅមើលអានឹងឲ្យយល់បើយើងអត់យល់ទេយើងព្រៀបដូចជាយើង run អានឹងមិនតែយើងព្រៀបដូចជា user អញ្ចឹងដោយសារអីដោយសារតែ code នឹងគេទៅសេឲ្យយើងហើយយើងគ្រាន់តែ run ទេដល់នេះគ្រាន់តែចុច slash byfn.sh មកអាអានេះអឺ run វាវា run យកមកហ្មងដល់នេះអឺអូខេអា កុំព្យូទ័រខ្ញុំមួយនេះដោយសារតែ memory វា full បន្តអញ្ចឹងខ្ញុំខ្ញុំពេញខ្ញុំ download អញ្ចឹងមាន package មួយច្រើនវាអត់វាអត់ download ទេអញ្ចឹងវាអត់ run ឲ្យមួយហ្នឹងឯងអានេះខ្ញុំគ្រាន់តែបញ្ជាក់ថាបើយើងចង់រាន់យើងធ្វើអញ្ចឹងហើយមួយទៀត basic network ក៏ដូចគ្នាដែរពេលដែលយើងចូលទៅក្នុង folder basic network basic network យើងចូលទៅដើម្បី run network ហ្នឹងវាចេញអានេះវិញបន្តនេះបានន័យថាយើងត្រូវចុច generate ហើយមួយទៀតយើងត្រូវចុច start អញ្ចឹង comment ទាំងអស់ហ្នឹងគឺវាសិតតែសេឲ្យយើងហើយ ច <Sess> ឹងទោះបីជាយើងចូលទៅ version ថ្មីឬមួយក៏ version មួយណាក៏ដោយពេលដែលយើងពេលដែលយើងចូលទៅក្នុងហ្នឹងតោះយើងស្វែងយល់អំពី folder ហ្នឹងថាតើតាមក្នុង folder ហ្នឹងមាន file អីខ្លះហើយបន្តមកទៀតតើ file ណាវាធ្វើអីគេអូខេឧទាហរណ៍ថានេះ file start សម្រាប់ start network អានេះសម្រាប់ stop network អានេះសម្រាប់ loop network ចោលពី system អានេះសម្រាប់ install data មួយចំនួនចូលក្នុង network យើងអូខេចឹងអាហ្នឹងជាជា tutorial មួយចំនួនឥឡូវខ្ញុំបិទឲ្យមួយនេះចោលដោយសារតែ ដោយសារតែ computer version 1នេះខ្ញុំដាក់ memory វាតិចពេកអញ្ចឹងវា full អញ្ចឹងពេលខ្ញុំ install អ like ា hyperledger ហ្នឹងវា install out of package វា install ទៅ full ហ្មងអញ្ចឹងខ្ញុំបើករ៉ាន់វិញ version ដែលខ្ញុំធ្វើរហងាយឲ្យមើល ត <ta> uh, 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 ាមវិញយើងដ ਾਊ នឡូតបាននៅពេលដែលយើងដាក់វាទៅជា sudo នៅក្នុង docker ហើយដ ਾਊ នឡូតបាននៅអឺដ ਾਊ នឡូតរាល់ហួងដ ਾਊ នឡូតលោកគ្រូដល់ថ្ងៃចាំមើលដឹងនេះធ្វើវាច្នៃពេលមកចំនួនបាទអូខេអញ្ចឹងវាដ ਾਊ នឡូតហើយបានតែវាលែងអីឯងវាលែង permission denied ហើយឥឡូវខ្ញុំបើកអានេះអមិញបើសិនជាយើង error យើងថែបបប៉ុណ្ណេះកាត់ comment ហ្នឹងខ្ញុំ copy ដាក់ចូលក្នុងនេះហើយ អត់បានតេសេចូលក្នុងនោះចាំតេសេចូលចាំចាប់មេអាហ្នឹងខ្ញុំខ្ញុំនេះខ្ញុំស្អាហ្វ াইল ខមមិនបាញ់ឲ្យឥឡូវខ្ញុំបើកមើលអាមួយនេះព្រោះអាមួយនេះ memory ធំអានេះខ្ញុំដាក់ memory ទូចពេកតទៅពេលគ្រាន់តែ download អា hyperledger fabric ហ្នឹង full បាត់ computer ប្រើលែងកើតប្រយចឹងត្រូវលុបចោលហើយត្រូវ install យូបន្ទុះឡើងវិញព្រោះ memory វាពេលពេល install ដាក់តិចថាសម្រាប់តេសលេងតាតែគ្រាន់តែពេលវា download អា fabric ហ្នឹងវា full memory ព្រោះអាវាជឿម៉ាស៊ីនហ្នឹងមក លោកគ្រូសំសួរក្រៅមេរៀនមួយបានអត់សួរមើលអឺអាពត្តិទីបើយើងប្រឡង final យើងចាញ់ពីណាទៅហើយនៅពេលដែលយើងប្រឡងហើយយើងត្រូវរៀនទៀតអត់លោកគ្រូប្រឡងហើយបើមិននិយាយអសល់ពេលអាចអាចបរៀនទៀតតែបើមិននិយាយយើងគិតថាយើងចង់ស្វែងយល់ខ្លួនឯងក៏អត់អីដែរអានោះយើងតាមពិតយើងខ្ញុំพลิកគ្របម៉ោងម៉ោងយើងពេញនៅបានតែថាបរៀនគ្រប់ម៉ោងនៅម៉ោងយើងរៀន discipline system ហ្នឹងម៉ោងមានអ្នកគេណាចាំអី ពួកយើងរៀនអាទិត្យចូលអាទិត្យទី10ហើយយើងឈប់ពីរដងថាអាទិត្យទី9ចោះយើងបើ9 * 4វា36ម៉ោងណាយើងរៀនអញ្ចឹងបើសិនជាឧទោសាយើងនៅតែចង់រៀនពេលប្រឡងហើយយើងនៅតែចង់រៀនទៀតអានឹងយន្តទៅទៅយើងអាចយើងអាចអនឡាញដើម្បីយើងធ្វើតឧទោរ៉ាន់ឲ្យចេញអាណេតវើកនេះអញ្ចឹងណាតែបើអត់ទេបានន័យថាយើងប៉ប៉ុណ្្នឹងគឺយើងយល់ concept អា disciplinary system អាអីៗនឹងអស់ហើយអញ្ចឹងអ្វីដែលយើងត្រូវការគឺយើងត្រូវតែមើល tutorial ដែលមានទេព្រោះអីសុភើក៏ខ្ញុំឲ្យ អា website របស់ខ្ញុំ mentor <Sanly> さんក៏មានអ្វីដែលសំខាន់គឺគ្រាន់តែយើងចាប់អារម្មណ៍លើអាហ្នឹងហើយយើងចង់តែរៀនតអត់ប៉ុណ្ណឹងឬមួយក៏អត់ទេបានដោយសារអីដោយសារថ្ងៃយើងជាសិស្សអញ្ចឹងបានគេថាអ្វីដែលយើងត្រូវរៀនវាច្រើនពេកមាន web ផងមាន network ផងមាន adaptive system មានសិចស៊ីផងអញ្ចឹងវាធ្វើយើងអាចស្គួតអញ្ចឹងបើយើងបានគេថាតើយើងឆ្លាញ់ខ្លាំងបានយើងត្រូវរៀនតទៀតតែបើយើងអត់ទេបានគេថាយើងឈប់វាធ្វើហ្នឹងហើយយើងចាប់អារម្មណ៍លើអីយើងរៀនអាហ្នឹងហ្អាយើងចាប់អារម្មណ៍លើ network យើងរៀន network យើងចាប់អារម្មណ៍លើ security យើងរៀន security យើងចាប់អារម្មណ៍ ល <laughs> <laughs> ុះត្រាតែយើងចាប់អារម្មណ៍លើ adaptive system ហ្នឹងបានយើងទៅរៀនតទៅទៀតចឹងអានោះ set set ចិត្តយើងឯងតែចាំមើលម៉ោងមើលថាតើម៉ោងយើងប្រហែលពួកយើងរៀនអស់36ម៉ោងហើយហើយអឺមាន48ម៉ោងអញ្ចឹងល អញ្ចឹងលោកគ្រូ final អាទឹកក្រោយចេញរបៀបមួយវិញយើងបង្កើត blockchain អីចឹង final ទៀតច្រើនអត់មានបង្កើត blockchain ទេព្រោះអីយើងអត់មានបានជួបតេប៉េព្រោះដោយសារអា COVID ហ្នឹងវាអត់មានបានតេប៉េកើតទេតាមពិតទៅខ្ញុំចង់ម៉ោងតេប៉េខ្ញុំចង់ឲ្យយើងរ៉ាន់ blockchain ហ្នឹងដូចខ្ញុំចឹងនេះឥឡូវខ្ញុំឲ្យមើលផងខ្ញុំផងខ្ញុំបង្កើតឲ្យគេ Hyperledger ហើយបន្តមកទៀតខ្ញុំដាក់ឈ្មោះផងខ្ញុំគឺឲ្យគេនេះ Trako chain តោះអញ្ចឹងអានេះគឺអា file អីគេ fabric sample ដែលយើង download មកពេលខ្ញុំ download ហ្នឹងមកហើយខ្ញុំអត់ប្រើអាឈ្មោះហ្នឹងទេខ្ញុំបកកើតឈ្មោះថ្មីគឺខ្ញុំដាក់វាឈ្មោះថា Trako chain អញ្ចឹងដូចថាឥឡូវអា hyperledger នេះប ཅ េកវាឈ្មោះ hyperledger បន្ទាប់ទៅអា blockchain របស់ខ្ញុំឈ្មោះអីឈ្មោះ Trako chain នេះប្រៀបដូចជាឯ blockchain អញ្ចឹងណាបន្ទាប់ខ្ញុំចូលទៅក្នុងអា Trako chain របស់ខ្ញុំនោះសួរថាមានអីគេចូលទៅឃើញវាមានវាមាន bin គឺ command សម្រាប់បង្កើត bin វាមាន chain code សម្រាប់ទៅសេ smart contract បន្តមកទៀតវាមានអីទៀតវាមាននេះអត្រាកូន net គឺជា network របស់ខ្ញុំដូចយើងឃើញ first network ហ្មងអញ្ចឹងណាហើយសូមថាអាហ្នឹងបានមកពីណាបានមកពីអាអាមាញ់តាដៅដូចគ្នាហ្នឹងតោះឥឡូវខ្ញុំចូលទៅតត្រាកូន net ឲ្យមើលអត្រាកូន net ពេលដែលខ្ញុំចូលទៅក្នុងហ្នឹងមកវាមានអីនេះអូខេវាមាន bill ជា first network ឯងដោយអាគ្នាហ្នឹងយល់ទេតែគ្រាន់តែខ្ញុំធ្វើការកែឈ្មោះវាអស់ឲ្យទៅជា project ថ្មីមួយតែម្ដងតោះនេះដែល project ហ្នឹងឈ្មោះថា trako chain តោះពេល network វាឈ្មោះ trako net តើប្រភេទអាអរ ਗੇ ណៃសេសិនវាមានអរ ਗੇ ណៃសេសិន1 2 3 4អរ ਗੇ ណៃសេសិនវាឈ្មោះអីគេនេះឈ្មោះ government ឈ្មោះ hospital ឈ្មោះ insurance ដូចខ្ញុំពន្យល់យើងអញ្ចឹងបានថាវាមាន3ក្រុមហ៊ុនក្រុមហ៊ុន hospital ក្រុមហ៊ុន insurance ក្រុមហ៊ុន government តែបើយើងចូលតែមើលអា first network basic network កន្លែងហ្នឹងយើងឃើញអីគេយើងឃើញ organization លេខ1 organization លេខ2អញ្ចឹងទៅអូខេហើយសួរថាធ្វើមិនបានយើងកែប្រែឈ្មោះទាំងអស់ហ្នឹងបានអាហ្នឹងគឺខ្ញុំប្រែអា command ដែលខ្ញុំឆ្លប់បរិញ្ញាយើងអំពី like coin ទៅលឿនខွញយល់អី យើងផល command ទាំងអស់នោះនឹងអាចកែប្រែឲ្យ hyperledger នឹងឲ្យទៅជាឈ្មោះដែលយើងចង់បានហើយបន្តមកទៀតអររ៉ាឥឡូវនៅក្នុងនៅក្នុងហ្នឹងវាមានតែ2 network ឯងវាមានតែ organization 1ហើយ2ឯងអញ្ចឹងគឺ hospital ហើយ insurance តោះទៅចង់បានអាទី3នេះត្រូវធ្វើម៉េចទៀតនៅក្នុង tutorial គេមានប្រាប់យើងអំពីការ add organization ថ្មីចូលទៅក្នុងហ្នឹងឯងអញ្ចឹងយើងត្រូវទៅរៀន tutorial ហ្នឹងហើយយើង download file យកមកដាក់ចូលមកតោះណាអញ្ចឹងបានឯងថាពេលដែលយើងរៀនអា40ម៉ោងឬមួយក៏អីហ្នឹងគឺយើងអាចធ្វើអស់ឯងសំខាន់លើយើងចាប់អារម្មណ៍លើវាហើយយើងទៅ អានឹងអ្វីដែលសំខាន់ដោយអានេះខ្ញុំកែប្រៃកោតហ្នឹងឲ្យទៅជា network ថ្មីមួយបាត់ហ្នឹងដាក់ឈ្មោះថា trako chain តែតទៅពេលយើងចូលទៅមើលខាងក្នុងហ្នឹងសិតតបានមកពីអាកោតដតែលហ្នឹងអូខេតោះឥឡូវខ្ញុំបញ្ចូល comment មួយចំនួនដើម្បីរ៉ាន់វាអឺខ្ញុំឥឡូវកំពុងតរ៉ាន់វាហើយហើយបើមិនដូច្នេះខ្ញុំចង់ដឹងថាតើអាអ្វីដែលខ្ញុំរ៉ាន់ហ្នឹងវាមានវាមានស្អីខ្លះកំពុងតរ៉ាន់គឺនៅក្នុង comment ហ្នឹងវាមាន comment docker នេះ docker តោះណា ពេលដែលយើងវាយ command docker នៅក្នុង terminal យើងវាមាន command ps ដើម្បីមើល process តទៅពេល docker ក៏ដូចគ្នាដែលយើងវាយ docker ហើយយើងវាយ ps មកយើងនឹងឃើញ process ដែលកំពុងរันនៅក្នុង docker ហ្នឹងហើយតោះណាពេលដែលខ្ញុំ enter មកឃើញមានច្រើនហ៎នេះវាមានអា command line ផងវាមាន php start node ផងវាមាន computer មួយគ្រឿងឈ្មោះថា computer លេខ1អាចយើងឃើញបួនច្រងបួនច្រងហ៎នេះអញ្ចឹង computer លេខ1 computer លេខ2ហើយអានេះគឺជាក្រុមហ៊ុនលេខ1ក្រុមហ៊ុនលេខ1អញ្ចឹងមានន័យថាក្រុមហ៊ុនលេខ1ហ្នឹងមាន computer មួយគ្រឿង អានេះកុំក្រុមក្រុមហ៊ុនលេខ1នោះមានកុំព្យូទ័រ1គ្រឿងទៀតអញ្ចឹងបានថា1ក្រុមហ៊ុនមាន2គ្រឿងតោះនេះតោះទៅ hospital ក៏ដូចគ្នាដែរនេះ hospital មានកុំព្យូទ័រលេខ01ហើយនឹង hospital មានកុំព្យូទ័រលេខ1មួយអញ្ចឹងបានន័យថានេះគឺមាន2ក្រុមហ៊ុនហើយ1ក្រុមហ៊ុនមាន2កុំព្យូទ័រយល់អត់ចូលថា file ហ្នឹងបានមកពីណាបានមកពីអា network definition របស់ hypervisor ហ្នឹងពេលដែលវាបង្កើតមកគឺវាមានវាមាន2ក្រុមហ៊ុនហើយ1ក្រុមហ៊ុនមាន2កុំព្យូទ័រអូខេ តោះទៅអាមួយនេះគឺខ្ញុំបកការថែមខ្លួនឯងនេះឧទោថាវាមាន inherent មានអីហ្នឹងគឺថែមដូចជាឧទោអត់តំមាន call your first network អញ្ចឹងក្នុងហ្នឹងមានតែ trial ឯងមានតែពេលដែលយើងចុចអា a command start ហ្នឹងនៅក្នុង ترا គុន net នេះ ترا គុន net ls មកនេះវាមាន a bill your first network នេះគ្រាន់តែយើងចុច slash bill your first network បើប៉ុណ្្នឹងមក enter មកគឺវា ran មកគឺវាបានអា process ហ្នឹងកើតឡើងហើយអញ្ចឹងពេលអា process កើតឡើងហ្នឹងមានអ្វីទាំងអស់មានអ្វីថាកុំព្យូទ័រទាំងអស់ តើមាន4គ្រឿងហើយមាន organization 2ហើយប៉ុណ្ណឹងវានិយាយគ្នាបានអីដីសាអីដីសាតែ hyperledger វាទៅសេអ வை ដល់យើងរៀនមិនត្រឹមស្ដីមិនហ្នឹងវាបានទៅសេឲ្យយើងអស់ហើយតោះណាការងារដែលយើងត្រូវធ្វើយើងគួរណារ៉ាន់ command bill ទៅ first network នេះគឺវារ៉ាន់ឲ្យយើងអស់ហើយតោះហើយសួរថាតើ a definition ហ្នឹងនៅកន្លែងណានេះវានៅក្នុង a file yaml yaml នេះឲ្យតែយើងឃើញ a file yaml yaml ហ្នឹងគឺសិតទៅជា definition ហើយហ៎ហើយបើស្ិនយើងមើល crypto config នេះក៏ដូចគ្នាដែរឥឡូវខ្ញុំចូលទៅក្នុង crypto config cd crypto config ហ្នឹងហើយអញ្ចឹងក្នុងនេះវាមាន organization នេះអានេះគឺ order organization គឺអា O តោះតទៅមួយនេះគឺ phi organization គឺអា P អាពួក P 1 P 2 P 3ហ្នឹងអញ្ចឹងយើងចង់ស្វែងយល់តោះយើងចូលទៅមើល folder ក្នុង01 06 folder ហ្នឹងច្រើនហើយចង់បញ្យល់ក៏បញ្យល់ឲតអស់ដែរតែគ្រាន់តែយើងឥឡូវថ្ងៃហ្នឹងគឺយើងដឹងរបៀបរបៀប install វាហើយនៅនៅតែយើងអត់បានឃើញរ៉ាន់ឃើញអីអញ្ចឹងអាចថ្ងៃប៉ះខោះអីហ្នឹងចាំខ្ញុំស៊ូររ៉ាន់ឲ្យមើលហើយភាគច្រើន comment គឺ ទីមួយគឺយើងទៅរៀនពី tutorial ហើយពេលដែលយើងរៀនចេះហើយគឺយើងអាចយកវាមកប្រើបានឧទាហរណ៍ថាឥឡូវធ្វើម៉េចយើងដំឡើងថាមាន docker ps ហ្នឹងអាហ្នឹងតោះតែយើងទៅមើល tutorial របស់ docker តើ docker វាមាន command អីខ្លះអូខេហើយ command ភាគច្រើននៅពេលដែលយើងប្រើវាគឺយើងយើងត្រូវប្រើវាញឹកញាប់យ៉ាងដូចឧទាហរណ៍ថាឥឡូវ blockchain ខ្ញុំកំពុងរ៉ាន់ហើយនេះក៏ blockchain ហ្នឹងកំពុងរ៉ាន់ហើយពេលដែលខ្ញុំរ៉ាន់ពេលដែលខ្ញុំកែ code backend code អីហ្នឹងតើខ្ញុំត្រូវការ alvia down ត្រូវការ restart វាឡើងវិញត្រូវការ via down restart ឡើងវិញអញ្ចឹងខ្ញុំត្រូវវាយ comment តដដែលតដដែលច្រើនដងអញ្ចឹងនៅក្នុង youtube គឺវាមានរបៀប shortcut មួយដើម្បីឲ្យយើងងាយស្រួលបានន័យថាទោះបីជា comment ងវែងយ៉ាងណាក៏ដោយប្រហាក់ប្រយ័ត្នអសក៏ដោយយើងចង់ទៅໃສ shortcut comment មួយឲ្យខ្លីហើយយើងវាយត comment ខ្លីនោះដើម្បីវាដើរអញ្ចឹងនៅក្នុង youtube យើងត្រូវធ្វើម៉េចមានអ្នកគេដឹងហេអូតើថាឥឡូវខ្ញុំចង់ remove អាប្រសេសទាំងអស់នឹងចោលទៅនេះហើយខ្ញុំអត់ ដ uh, el... ើម hmm? ្ប <laughs> <arảnh> ar ី remove process នឹងចោលត so, ្រ <laughs> ូវវាយ comment វែងហ្នឹងអា comment docker ហ្នឹងតែខ្ញុំចង់វាយតាម comment ទូចដើម្បីឲ្យ remove អានឹងចោលទាំងអស់តែយើងត្រូវធ្វើម៉េចអឺបង្កើតយើង add .ហ្នឹងហ៎ដូចថាបង្កើតឈ្មោះដាក់ជា alias ហ្នឹងហើយធ្វើបង្កើត alias អូខេឥឡូវខ្ញុំទៅឲ្យយើងមើល alias របស់ខ្ញុំសួរថា alias នៅកន្លែងណាមានតែគេដឹងយូបន្ទូ alias ទុកនៅកន្លែងណាមានតែគេដឹងហ៎តែ alias ដែលយើង permanent ណា បើយើងគ្រាន់តែ create alias នៅកន្លែងនេះពេលយើងបើក terminal បើកវិញវាឡើងស្គាល់ហើយតែ alias ຕົកនៅកន្លែងណាដែលវាស្គាល់រហូតក្នុង .bashrc នៅក្នុង file home ហ្នឹងហើយនៅក្នុង home directory ហើយនៅក្នុង file មួយឈ្មោះថា .bashrc អូខេអាហ្នឹងបើអ្នកអត់ដឹងដឹងឲ្យហើយទៅអញ្ចឹងអាហ្នឹងគឺជា file តោះណាបើសិនជាខ្ញុំ ls អត់ឃើញវាទេ ls មកអត់មានឃើញវានេះតោះណាតែបើខ្ញុំ ls -a ឃើញវាអូខេឥឡូវសួរថាវានៅកន្លែងណា នេះតោះនេះ OC នេះអញ្ចឹងយើងចូលទៅក្នុងហ្នឹងមក sudo gedit នៃ .bashrc សម្រាប់បើកវាជាក្នុង file notepad អឺសង្ស័យភ្លេចអូខេភ្លេច password អីចាប់បាត់ហើយហ្នឹងហើយអញ្ចឹង file នេះគឺវាមានវាមាន system តស័យឲ្យមកចំនួនហើយឯងតោះនេះយើងគ្រាន់ឲ្យវិញយើងថែមយើងថែមមួយពីក្រមនេះតោះនេះអញ្ចឹងអារបស់នេះសិតតែរបស់ខ្ញុំបកកើតនេះ ចឹងមានន័យថាម៉េចដើម្បី remove អា Docker នឹងចោលយើងត្រូវវាយ command នេះ docker remove -vf $ docker ps -aq ណានេះទៅអត់ទេហើយដើម្បី remove container ឬអានេះក៏ remove process នេះនេះ remove process វាចោលបន្ទាប់នេះដើម្បី remove image វាចោលយើងត្រូវវាយ command មួយនេះ docker remove omi ណានេះទៅបន្ទាប់មក command នឹងគឺយើងប្រើត代ត代រហូត ចឹងនៅពេលដែលយើងធ្វើបច្ចេក្ដិមួយហើយនៅលើ Terminal ទៀតគឺមាន command មួយចំនួនដែលយើងត டை ត டை អត់ណាចឹងដើម្បីលหัสគឺយើងត្រូវបង្កើតវាជា alias <coughs> មកចឹងដើម្បី create alias នេះគឺ alias ឈ្មោះ alias ដែលយើងចាំបង្កើតហើយនឹង command ដែលយើងត្រូវ run តោះណាបើសិនវា command អីយើងដាក់នៅក្នុងអានេះមកឥឡូវខ្ញុំឲ្យយើងមើលអាហ្នឹង alias ដែលខ្ញុំបង្កើតឲ្យហ្នឹងហើយខ្ញុំធ្វើការ run វាដើម្បី remove អីអីចោល thôi ໄປយើងធ្វើការតរតែយើងមានអាហ្នឹងបើលឿនអញ្ចឹងខ្ញុំឧទាហរណ៍ថាពេលខ្ញុំវាយ docker ps យើងឃើញអានេះគឺជាសិតរបស់ docker នេះតទៅពេលឥឡូវខ្ញុំបានកែប្រែប្រចេកហ្នឹងហើយខ្ញុំបានកែ code ខ្ញុំបង្កើត file បង្កើត folder អីអញ្ចឹងខ្ញុំអត់ត្រូវការ run អាហ្នឹងទៀតទេខ្ញុំត្រូវការលុបវាចោលតោះណាអញ្ចឹងដើម្បីលុបវាចោលនេះខ្ញុំមាន remove docker remove docker image នេះអញ្ចឹងខ្ញុំគ្រាន់តែវាយ rm មើលឃើញទាំងអស់គ្នាអត់ zoom in បានណា អញ្ចឹងនេះខ្ញុំខ្ញុំបង្កើត comment មួយឈ្មោះថា remove docker ទៅពេលហ្នឹងគឺវា remove តែទាំងអស់នេះចោលហើយនេះ remove docker enter មកវានឹងតើរ៉ាន់វានឹងតើរ៉ាន់អា comment វែងមួយនេះមាន comment ខ្លះវែងជាងនឹងទៀតតោះនេះគ្រាន់តែໄຂយំល្មមទេអញ្ចឹងប៉ណ្ណឹងមកគឺវា remove អាប្រសិទ្ធនេះចោលអស់ហើយ file ដែលវាបង្កើតអីវា remove ចោលអស់ហើយអូខេហើយ docker ហ្នឹងពេលដែល remove ចោលអញ្ចឹងវានៅសល់ image ទៀតនៅសល់ image file របស់វានេះ image នេះអញ្ចឹងយើងត្រូវការ remove អា image file ហ្នឹងចោលទៀតអញ្ចឹងយើងបានរសេ comment មួយឈ្មោះថា remove image rm image enter ហ្នឹងមកវាទៅ remove image អានេះស្អីគេប្រហែលជា comment នេះប៉ះចុះប៉ះឡើងទៅស្អីខុសមើលទៅ remove image all all um, my request at least one argument do f.k លើសាក់វាយអានេះវិញមើល normal on technologies can for you error មួយចំនួនអូខេអានេះប្រហែលជា comment ខ្ញុំទៅសេអត់អត់ត្រូវអត់ខុសប្រហែលជា comment នេះមានបញ្ហាបានរំតែវាចេញអញ្ចឹងតែបើសិនយើងទៅសេត្រូវវាអត់មានអានឹងកើតឡើងឯងអូខេតោះឥឡូវខ្ញុំនេះវិញខ្ញុំឲ្យយើងមើល process ឡើងវិញ ls មកពេលមិនមិន ls ត e docker ps ពេលយើងវាយ docker ps យើងឃើញកន្លែងនេះគឺត tail អញ្ចឹងបានន័យថាអា fabric process យើងមិនទៅបាត់អស់ហើយតោះណា តរពេលហើយឧទាហរណ៍ fabric hyper layer ខ្ញុំឈ្មោះវាតើដែរនៅក្នុង trako ខ្ញុំចូលទៅក្នុង trako chain យើងបាច់ចាំចូលក៏បានព្រោះខ្ញុំមាន comment shortcut ហើយហើយអញ្ចឹងនៅក្នុង trako net របស់ខ្ញុំ CD trako net នេះវាមានអា file build your first network សិសនេះអូខេតរែលដោយតា file ដើមវាអញ្ចឹងគំតែនៅក្នុងអាឡាយ៉ាខ្ញុំបានបង្កើត file មួយគឺមាន start up

ធ្វើការមើលតែបើយើង file ដើមវាគាត់រ៉ាន់អានោះមកបາງដែរខ្ញុំអត់មាន first network ផងទៅមានតែ pubcar អារីមានមើលទៅច្បាស់ជាងមាន first network ហើយហោះមើលនៅក្នុងដូចក្នុង folder example ហ្នឹងហើយខ្ញុំអត់ឃើញបងអត់ឃើញហ៎បាទបងយើងវាមានតែ chain note នេះយើងជិញមកក្រៅវិញណា នេះនៅក្នុង Alpha Fabric Sample នេះចាំមើលពេលខ្ញុំចូលទៅ CD Fabric Sample ខ្ញុំ NL S មកនេះអូខេវាមានច្រើនណាស់អូខេមាន Fabrica នេះ First Network នេ <Namand movement> <O> ះខ <Namanducchette> <Namand> ្ញ <-dash> ុ <Namand> ំអត់เคยឲ្យខ្ញុំមាន folder <water> ហ្នឹងវិញចាំ Basic Network មានเคยអត់ Basic Network First Network អត់មានទេគ្រូមានតែចូលមកវិញ download version ផ្សេងពីខ្ញុំ version របស់យើងមិន1.14.0.9ទៅអត់បាទ ទ Chỉ... ាំងទាំងហោមើល folder ផ្សៃមាន folder ណាដែលមានពាក្យថា netnet art ឬមួយក៏ network art ដូចជា testnet ឬមួយក៏សិសៗហ៎ខេ network មានគ្រូដល់ហើយអញ្ចឹងបានគេថា version 1.4.9ហ្នឹងវាបង្កើត testnet អញ្ចឹងអា blockchain របស់យើងនៅក្នុង testnet តោះណាតទៅពេល1.4.0បានវាមានអា first network ហើយក្នុង basic network នេះហើយតទៅយើងចូលទៅក្នុង testnet វិញឧទាហរណ៍ CD testnet ទៅហើយមកទៅយើងចូលមើលមានឃើញអានេះមានឃើញអា file file ចេះចេះហ៎វាមាន file អា ម <mien> uh, ានឃ <s2> <mest> <s2> <mest> right. ើញអា file តែពណ៌បៃតងបៃតងតែមានមានតូច SA នេះជုပ်ជា title ខ្ញុំមិនយកតែមានតូច SA បាទមានពីរហ្នឹងហើយវាមាន start មានអីតោះឥឡូវឥឡូវយើង share screen មួយ share screen ឲ្យខ្ញុ right. ំមើល okay. មួយមើលស្រ so ួលបាទ right. តោ Then, uh. ះឲ្យយើងប្រើ version ផ្សេងអញ្ចឹងបើថាពេលដែលយើងប្រើ version ផ្សេងស្អីស្អីគឺប្រែព្រួលទាំងអស់ឥឡូវខ្ញុំ end screen មួយសិនតោះឥឡូវយើង start share screen យើងមកបាទ có chương trình trẻ anh guru. Tôi khơi thấy như vậy. À. Hắt đón khơi như. Mẹ phếm thì khơi lâu. Computer nó cũng chậm tí. Chậm mà tôi cũng chấp được. Ok, khơi hay khơi hay. Nâng hay. Ờ nó, chúng chúng có còn, chúng có cái gì, chúng có network switch hay nó còn chúng có script không ấy? Ba. ណ៎ងអីអញ្ចឹងបើសិនរៀងទៅមើល tutorial អាផលយើងនឹងច្បាស់ជិមានឧទាហរណ៍ចុច slash network ហើយយើងដក clear វាច្បាស់ជិមាន argument មួយចំនួនហើយតោះនេះដូចថាដូច network up network down ឬមួយក៏អីអញ្ចឹងឥឡូវយើង end screen វិញមកចាំខ្ញុំស្អីខ្ញុំខ្ញុំ search មើលក្នុង Google ហើយយើងមើលបាទយើងយើង end screen យើងសិនមកបាទអាហ្នឹង version ប្រហែលជា1.4.9ហើយនឹង version 2 2 2.2អីគឺវាដូចគ្នាទាំងអស់អូខេតោះឥឡូវខ្ញុំបើកអា version 2.2ហើយយើងមើល 2.2ព្រោះ1.49ហ្នឹងប្រហែលដោយ2.2ហ្នឹងអញ្ចឹងឥឡូវខ្ញុំមើលអាកន្លែង testnet ហើយទៅយើងមើលខាងក្រោមមកនេះដើម្បីចូលទៅតាម network បាន cd fabric example testnet network ដូចយើងឃើញអញ្ចឹងហើយនេះដើម្បីឲ្យ network ហ្នឹង up យើងវាយនេះ dot network up សាកវាយ command ហ្នឹងមកគឺវានឹង run network ហ្នឹងហើយតោះនេះអាហ្នឹងបានន័យថាយើង run អា blockchain network មួយហ្នឹងតោះទៅពេលយើងចង់លុបវាចោលវិញគឺ network down តោះនេះ network down នេះអូខេ អានឹងគឺយើង run up ហើយនឹង down ក៏តែសួរថាតើអា up ហើយនឹង down នោះសួរថាវាធ្វើអីតាមពិតទៅអានេះគឺអីគេគឺគេទៅໃຊ້ script នេះ script network ឲ្យយើងឲ្យស្រាប់ស្រាប់ហើយពេលដែលយើងវាយពេលដែលអានេះគឺ argument ប្រៀបដូចជាយើងបោះ argument មួយចូលទៅក្នុង software មួយចឹងចឹងគេបានទៅໃຊ້ software ឲ្យយើងមួយឈ្មោះថា network ហើយពេលយើងបោះ down ទៅវានឹង remove អា blockchain នឹងចោល ពេលយើងបោះអាប់ចូលទៅគឺវានឹង start network នឹងចោតតតែបើសិនយើងចូលទៅបើកមើលក្នុងអា file នេះអា network ហើយនឹងអាអាប់ហ្នឹងគឺយើងនឹងឃើញ script ដូចគ្នាគឺយើងនឹងឃើញអា script អា script នេះឡើងវិញហើយគឺនៅពេលដែលវាអាប់គឺយើង build ទៅ first network up អ៊ីចឹងទៅតតអឺបាល់គ្រូ close without saving ឥឡូវខ្ញុំបើកមើលឲ្យមើលអាផងខ្ញុំ okay ឥឡូវខ្ញុំចូលទៅ ترا โกណេតផងខ្ញុំវិញ ترا โกឆេន cd អឺ ترا โกណេតក្នុងនេះមាននឹងចេ CD ترا โก script trako netrako sip patient អូខេនេះអញ្ចឹងអានេះខ្ញុំបានបង្កើត script ដូចដូចវាមិនបង្កើត network យើងបង្កើត network អញ្ចឹងណាតោះនេះខ្ញុំខ្ញុំបានបង្កើត script មួយចំណុខ្ញុំឧទាហរណ៍ថាខ្ញុំដើម្បី start network នោះបានខ្ញុំបង្កើត script មួយឈ្មោះថា start start file អញ okay? ្ចឹងទៅអូខេហើយបើ sin ខ្ញុំចូលទៅមើលអា file របស់ខ្ញុំជា edit នៃ start អានោះមានន័យថាយើងទៅយើងទៅស្វែងយល់អំពីអា script របស់វានោះទៅយើងយល់ហើយព្រោះខ្ញុំគប់ script ទាំងអស់នេះខ្ញុំ copy វាមកហើយ ចឹងនៅក្នុង script ខ្ញុំខ្ញុំឃើញហើយបានន័យថាវាត្រូវនេះវាត្រូវបកកើតអនេះគឺ CC ហ្នឹងគឺ channel name បន្តមកទៀតអនេះ code នេះគឺយកពីវាមកទេហើយហួយទៅបានអនេះខ្ញុំព្រើពេលខ្ញុំ run ហ្នឹងទៅខ្ញុំព្រើអា back end view ដោយប្រើ node js ចឹងខ្ញុំត្រូវ specify language វាគឺ javascript ហើយអា code view ហ្នឹងទីតាំង code view ហ្នឹងគឺនៅនៅកន្លែងនេះចឹងទៅអូខេហើយហួយទៅវា start network ហ្នឹងដូចជាអស់ហើយហើយ code មួយហ្នឹងវាត្រូវការ argument មួយឈ្មោះថា channel channel code my channel code ហ្នឹងតើអញ្ចឹងខ្ញុំគ្រាន់តែវាយ sudo ឬមួយកំបាច់ sudo ទេ .slash start fabric network ហើយបន្ទាប់មកទៀតឧទាហរណ៍ថាខ្ញុំដាក់អីគេអឺ my channel ឬមួយក៏ my channel code ចាស់ my cc ចុះ enter ប៉ណ្ណឹងមកប៉ណ្ណឹងមកគឺវាចាប់ផ្ដើម start network ហ្នឹងហើយអូខេហើយអាហ្នឹងប្រៀបដូចជាយើងពេលដែលវាយ command ប៉ណ្ណឹងណាប្រៀបដូចជាយើងវាយអា command អានេះ permission denied ប្រហែលជាខ្ញុំអត់តន់នេះទេ ស៊ូតដោចុច slash start network ហើយនឹង uh my cc ពេលដែលខ្ញុំវាយប៉ុណ្្នឹងព្រៀបដូចជាយើងវាយ command នៅក្នុង computer យើងចុច slash network up ចឹងគឺដូចគ្នាតោះណាគ្រាន់តែខ្ញុំយកអា code ទាំងអស់ហ្នឹងយកមកកែហើយឲ្យតែខ្ញុំខ្ញុំដាក់វាចូលទៅក្នុង file មួយឈ្មោះថា start fabric ឥឡូវយើងឃើញវាចាប់បាន start ទៅនេះអញ្ចឹងវាចាប់បានធ្វើឲ្យខ្លះវាចាប់បានបង្កើតអា network យើងមើលអា4ឆ្ងងនេះគឺវានិយាយពីវាធ្វើឲ្យខ្លះហើយតោះណានេះឧទាហរណ៍អា4ឆ្ងងនេះអញ្ចឹងត្រង់វាបង្កើត certificate generate certificate ដោយប្រែអាគ្រីបតូចិននឹងនៅក្នុងអាប៊ីននឹងវាបង្ការស ertificate ឲ្យក្រុមហ៊ុនទី1ក្រុមហ៊ុនទី2ហ្នឹងតទៅបន្ទាប់មកទៀតវាបង្ការ Genesis block គឺអា block ទី1នេះ Genesis block អូខេហើយក្រោយមកទៀតវាបង្ការអីទៀតវាបង្ការ channel configuration គឺអា CC ហ៎អាយើងយើងឃើញនៅក្នុង MCNC ហ្នឹងគឺវាបង្ការ channel configuration file វាបង្ការថា anchor peer ហ្នឹងមានថាកុំព្យូទ័រសម្រាប់តំណងមួយកុំព្យូទ័រផ្សេងផ្សេងទៀត បន្តមកទៀតអឺអានេះវាអាប់ដេតឲ្យក្រុមហ៊ុន2ចឹងក្រុមហ៊ុន1ឈ្មោះថា hospital ហើយក្នុងក្រុមហ៊ុន2ទៀតឈ្មោះថា insurer អាហ្នឹងដោយសារខ្ញុំកែ code វាហើយឲ្យបើយើងអត់កែទេកន្លែងហ្នឹងវាឃើញអុក1អុក2ហើយតទៅពេលហើយកន្លែងនេះគឺ database នេះ database យើងឃើញមាន cosdb វាមានវាប្រើ cosdb ប្រើអីហ្នឹងទៅហើយអានេះគឺ computer ហ្នឹងត្រូវបានបង្កើតហ្នឹងគឺ computer 1 computer 2អីហ្នឹងបន្តទៅហើយចង់ចាប់វាវាដាក់ថា network ហ្នឹងត្រូវបាន start ហើយនេះយើងឃើញពាក្យ start ហ្នឹងហើយហួយទៅអានេះគឺជា bây giờ nhảy cứ chi process hay cứ chi container của docker năng chứ vi bạn bật cái docker process trơn á okay nó chỉ ở hay hay cái này nếu bây giờ chúng mình khuyên error năng tạm bất ở ở ở cái ở cái này đại sai đại sai tại sao tới khác vi run command một năng tại cái computer này vi ở ตอน start bạn sồ bùa chẳng nên bây giờ để vi error như thế error lộ tại computer start bạn sồ bùa vi lây error vậy này tới cái chung đó cái này vi lây error hay đó nên chẳng bạn hay tha computer នឹងចាប់ផ្ដើម join អា channel នេះនេះ channel ខ្ញុំដាក់ឈ្មោះថា channel 001តែនៅក្នុង tutorial វាប្រហែលជា my channel អញ្ចឹងណាអញ្ចឹង computer computer sound របស់ក្រុមហ៊ុនទី1ចាប់ផ្ដើម join អា channel ហ្នឹងសម្រាប់និយាយគ្នាហើយសួរថា code ហ្នឹងគឺអីគេ code ហ្នឹងគឺនេះ phe channel join នេះតែគាត់ណា code ទាំងអស់ហ្នឹងយើងមិនតែសេទេអា script ទាំងអស់ហ្នឹងវាទៅសេឲ្យយើងហើយដល់ណាតែបើយើងចង់ចេះប្រើ script ទាំងអស់ហ្នឹងតោះយើងទៅរៀន script វាមួយមួយហើយបើអត់ទេគឺយើងគ្រាន់តែចុចអា network up ហ្មងគឺអា script ហ្នឹងគឺវាទៅសេឲ្យស្អាបស្អាបហ្មង ចឹងវាអានេះចွាញ់ channel ចွាញ់ channel ចွាញ់ channel ទៅហើយក្នុងវា update update ហើយចង់បចាំគឺវាចាប់នឹងមានន័យថាឥឡូវគឺ blockchain យើងគឺបានរាន់ហើយពេលយើងចង់ដឹងយើងវាយគ្រាន់តែ docker ps មកនេះអាហ្នឹង hyperledger គឺចាប់បានរាន់ហើយបន្តណាហើយតទៅដើម្បីធ្វើការមួយវាយើងត្រូវធ្វើម៉េចយើងត្រូវ hire ប្រើ command បានន័យថាធ្វើម៉េច install install software មួយចូលទៅក្នុង blockchain មួយហ្នឹងបានធ្វើម៉េចមើលមើល block ថា block view block type ប្រមាណធ្វើម៉េចអីគេទៀត in smart contract ឬមួយក៏ call function របស់ smart contract អីអាហ្នឹងគឺយើងរៀនអូខេអញ្ចឹងថ្ងៃហ្នឹងបបិណ្ណដូចស្អាងម៉ង11យើងចាប់បបិណ្ណហើយបើអសិនជាថ្ងៃប្រហោះអាហ្នឹងយើងអាចយើងអាចតអ implementation ហ្នឹងក៏បានឬមួយក៏យើងអាចសួរស្រាវជ្រាវចម្លើយសម្រាប់ត្រៀម final ក៏បានតែសាច់ចិត្តយើងឯងអូខេហើយអាហ្នឹងឯងដាក់គឺ hyper ledger គឺវាដើរអញ្ចឹងមានន័យថាបបិណ្ណហ្នឹងគឺព្រៀបដូចជាយើងកំពុងរ៉ាន់ hyper ledger ហើយ server វាឥឡូវគឺដើរហើយហើយវាមាន computer 4គ្រឿងតតណាហើយការងារដែលយើងត្រូវធ្វើគឺអត់មានធ្វើអីទេគ្រាន់តែចុច slash check SA ហើយអាប់ប៉ុណ្ណឹងមកគឺយើងនឹងឃើញដូចខ្ញុំយ៉ាងចឹងគ្រាន់តែញោមយក code ហ្នឹងយកមកកែដាក់ចូលទៅក្នុង file មួយឈ្មោះថា start network បន្ទាប់ពីញោមចង់ធ្វើការញោមបើក file ហ្នឹងអូខេញោមមាន file start network ញោមមាន upgrade chain code ញោមមាន upload chain code ញោមមាន install យី ng ទៅអាហ្នឹងបានន័យថា season នៅពេលដែលយើងយល់ comment ហើយយើងអាចបើកអាហ្នឹងដូចបើក program ទូទូមួយសម្រាប់ run ចឹងហើយយើងបើចាំទាំងអង្គໄວអានេះបើមិនចឹងអង្គໄວយើងត្រូវអង្គថ្លៃតាមវានេះអូខេ pia channel update order ណានេះវែងឆ្ងាយតែយើងអត់ចង់វាយឲ្យទាំងអស់ហ្នឹងយើងគ្រាន់តែវាយឲ្យខ្លីៗនេះមកគឺវាទៅរ៉ាន់តែអស់ហ្នឹងឲ្យយើងហើយអញ្ចឹងពេលតែធ្វើការទី1ត្រូវបង្កើត shortcut alias ទី2ត្រូវបង្កើតកូន program ទូទូអញ្ចឹងដើម្បីទៅងាយសួរប្រើបើមិនអញ្ចឹងទៅគឺយើងត្រូវអង្គុយវាយឲ្យមួយមួយនេះ pia channel update order ណានេះប៉ុណ្ណឹងមកអាហ្នឹង update មួយបន្តមកទៀតយើងត្រូវវាយឲ្យទៀតមកកំ plu ទៀតអូខេតោះឥឡូវប៉ុណ្ណឹងថ្ងៃហ្នឹងប៉ុណ្ណឹងសិនហើយចង់បចាប់មុននឹងចាប់មានស្នងួយអត់មកស យើងយល់ហ្នឹងហើយសិស្ស50អគ្រូពេលប្រឡង final មិនមានតែ theory ទេគ្រូប្រឡងមានតែ theory ហ្នឹងហើយប្រឡង final មានតែ theory ទេហើយបើ implementation ដូចខ្ញុំនិយាយអញ្ចឹងបើសិនយើងចាំងស្វែងយល់តើយើងទៅរៀនស្រៀនយល់បន្ថែមទៀតព្រោះឯក document ក៏យើងមានសភៅក៏យើងមានដែរអត់ទេបាទអរគុណច្រើនលោកគ្រូបាទមានសំណួរទៀតទេ ថ្ងៃប្រហោះមានពីរជម្រើសបានន័យថាបើសិនយើងចង់ឃើញរបៀប install smart contract call smart contract អីក៏បានឬមួយក៏យើងត្រៀមក្នុងការ final ក៏បានតែមានន័យថាពេលថ្ងៃពត់ថ្ងៃពត់ហ្នឹងបើយើងមានចម្ងល់អីយើងកាត់ទុកឲ្យហើយមកហើយថ្ងៃប្រហោះសួរខ្ញុំមកខ្ញុំឆ្លើយឲ្យពេលដែលខ្ញុំឆ្លើយឲ្យទៅយើងឡៃមានចម្ងល់ថ្ងៃថ្ងៃច័ន្ទថ្ងៃគាក្រោយយើងអាចប្រឡងបានអូខេអញ្ចឹង season លើយើងទៅយើងចង់រើសជាមួយណាក៏បានដែរចាំមើលបោះឆ្នោតមតិភាគច្រើនតើ review lesson ឬមួយក៏ចង់ឃើញតទៀត ពួកឯងហ្នឹងយើងចាប់ម៉ោងហើយតោះមកសំលួយចឹងគ្រហើយពួកឯងម៉ោង11ជាងហើយមានសំលួយអត់ហើយពេលដែលយើងអឺឧទាហរណ៍ថាចាត់តុកថារៀនអាទឹកមុនឲ្យមករៀនថ្ងៃហ្នឹងហើយនៅតែអត់យល់ទៀតហ៎មិនបាច់ភ័យទេពួកឯងរបស់ហ្នឹងមិនមែនរៀន2ថ្ងៃចេះទេតោះបានទេថាបើយើងមិនយល់ឲ្យតែយើងដឹងថាវាអញ្ចឹងអញ្ចឹងក៏វាគ្រាន់បើដែរពួកឯងខ្ញុំរៀនតាំងពី2017មកគិតមើលរហូតដល់2020ហ្នឹងខ្ញុំខ្ញុំយល់ពី Hyperledger ហ្នឹងវា3ឆ្នាំហើយ តែបើយើងតំបានពីរថ្ងៃទេអញ្ចឹងយើងមិនអាចជុលអស់ដូចខ្ញុំបញ្ជាក់យើងទេអូខេគ្រាន់តែវាជា starting point មកយើងដឹងតែ disciplinary system មកវាមិនអាចដើម្បី run software ហ្នឹងវាមិនអាច computer ហ្នឹងវាមិនអាចហើយរាល់ពេលដែលយើងជួបបញ្ហាជួប error អីពេលរៀងនេះយើង search search internet ដូចមិនអញ្ចឹងហេតុអីបាន permission denied តើត្រូវធ្វើម៉េចហើយខ្ញុំដឹងបញ្ហាហ្នឹងហើយអញ្ចឹងគ្រាន់តែខ្ញុំដឹងភ្លែខ្ញុំខ្ញុំប្រាប់យើងភ្លាមថា solution គឺចេះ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 តោះតែបើយើងអត់ដឹង solution ហ្នឹងទេត្រូវត្រូវអង្គុយ search សិនហើយអាហ្នឹងវាស៊ីពេលទៅមួយថ្ងៃពីរថ្ងៃមួយអាទិត្យអីទៅ

ម <todi> ិនមិនមិនប៉ះលោកគ្រូចាប់អរំទៅរៀនវាអូមិនបានចាប់អរំរៀនវាតាមតាមប៉ះយកនេះតោះខ្ញុំខ្ញុំចាប់អរំលើ security អាពេលខ្ញុំតត PhD ហ្នឹងចាប់អរំលើ security ហើយតទៅទៀតហើយអឺមួយទៀតគឺខ្ញុំប្រើប្រាស់ distributed system ហ្នឹងដើម្បីពង្រឹង security តនែឧទាហរណ៍ថាឥឡូវ security បញ្ហា security ធំទី1គឺអីគេ a uh, single point of failure របស់ centralized system បើ centralized system វិញមាន server តែ1 way តែ1នឹង down dual តែតោះហ្នឹងអញ្ចឹងដើម្បីការពារកុំឲ្យវា dual ត្រូវធ្វើម៉េចត្រូវមាន server ច្រើនតោះហ្នឹងអញ្ចឹង server ច្រើនហ្នឹងវាអាចវាអាចជាលក្ខណៈ centralized system តែ backup server ឬមួយក៏មួយទីគឺ distributed system ហ្នឹងហ្មងព្រោះ distributed system server វាច្រើនអូខេអានឹងចំណុចទី1ចំណុចទី2ត້ອງជាមួយនឹងការកែប្រែគេហៅ data integrity បើយើងរៀននៅចាំ security វាមាន3មាន CIA confidentiality integrity ហើយនិង availability ចឹងអា3ហ្នឹងគឺ blockchain របស់ស្រ័យបានទាំងអស់ឧទាហរណ៍ថា confidentiality យើងបង្ការតែ channel ឬមួយក៏ private data មកអ្នកផ្សេងទៀតអត់អាចចូលទៅក្នុង channel ហ្នឹងបានទេអាហ្នឹងគឺ confidential តទៅ integrity database ទាំងអស់មិនຕົកនៅក្នុង computer តែមួយទេ database ទាំងអស់គុកຕົកនៅក្នុង computer ច្រើនចឹងបើស្អីមាន hacker ណាទៅលួចកែពី computer មួយវានៅសល់ឲ្យមួយទៀតចឹងបើវាកែតិចជាង majority ទៅគឺអត់ទទួលស្គាល់បានទេអូខេចឹងបញ្ញសំណួរបកមកសរុបយើងវិញថាហេតុអីបានខ្ញុំចាប់អារម្មណ៍លើ decentralized system ដោយសារតែ system មួយហ្នឹងពេលដែលយើងយកមកប្រើវាជួយ security បានច្រើនអូខេគំតែមិនមែនបានន័យថាវាអត់មានគុណវិបត្តិទេគុណវិបត្តិដូចយើងឃើញហើយបើយើងប្រើ bitcoin ហ្មងមហា slow តើណាអញ្ចឹងអាហ្នឹងតរតែយើងរៀន trade អស់ដែរមានន័យថាពេលណាយើង dissipate ពេលណាអត់ dissipate ហើយពេលណាការពារពេលណាអីហ្នឹងទៅអូខេអញ្ចឹងអាហ្នឹងសំរួលតែខ្ញុំឆ្លើយតែហេតុអីបានខ្ញុំចាប់អារម្មណ៍លើអាហ្នឹងគឺយកវាមកការពារ security អាហ្នឹងអាហ្នឹង personal โอเคតោះឥឡូវបើមានសំណួរអីយើងត្រៀមត្រៀមចាំថ្ងៃប្រហោះណាថ្ងៃប្រហោះយើងចូលបានទេព្រោះដោយសារឥឡូវវារៀងតេអីបើយើងជ្រៀនតិចក៏យើងអត់ចូលដែរអញ្ចឹងយើងសម្រាប់ប៉ុណ្្នឹងសិនជួបគ្នាថ្ងៃប្រហោះអូខេមានសំណួរទៀតថ្ងៃប្រហោះយកមកសួរឲ្យអស់មកបាយបាយបាទមានពេលលាគ្រូជម្រាបលាប្រូអរគុណលោកគ្រូ